យើងថ្ងៃចុងសប្តាហ៍យើងសិក្សាបន្តនៅក្នុងរឿងបច្ច័យរបស់រូបនាមដែលយើងបានសិក្សានៅក្នុងបច្ច័យសង្កហវិភាគនៃបរិច្ឆេទទី8ដែលព្រះអនុរុទ្ធាចារ្យបានលើកឡើងសម្ដែងនៅក្នុងទំពីអភិធម្មថសង្កហៈដោយសម្ដែងបច្ច័យរបស់នាមរូបជាពីរនៃគឺបតិចសម្បាទិនៃនិងបដ្ឋាមនៃឬយើងនិយាយថាបតិចសម្បាទិនិយៈនិងបដ្ឋាណនិយៈដែលជាការប្រព្រឹត្តទៅរបស់សភាវៈធរទាំងឡាយដែលកើតឡើងព្រោះតែមានការប្រជុំតតែងឬក៏ការដល់ព្រមរបស់ពូបច្ចយធរទាំងឡាយមានចិត្តចិត្តសពរូបនិពាននិងបញ្ញត្តិធ្វើជាអ្នកឧបការៈដល់បច្ចដល់សង្ឃតធរឬបច្ចយប័នធរឲ្យប្រកបកើតឡើងបច្ចយប័នធរឬពូផលធរទាំងឡាយនោះឬសង្ឃតធរទាំងឡាយនោះក៏នឹងប្រកបកើតឡើងបានដល់ចិត្តចិត្តសពនិងរូបដូច្នេះយើងឃើញថាការសម្ដែងនៃទាំងពីរនៃនេះក៏រមែងនឹងប្រកបច្បាស់នៅក្នុងបរិច្ឆេទនេះដើម្បីបង្ហាញឲ្យយើងជាអ្នកសិក្សាបានជ្រាបបានដឹងថាការប្រព្រឹត្តទៅរបស់សភាវៈធម៌ទាំងឡាយក្នុងជីវិតប្រចាំថ្ងៃពោលដោយកំណត់មានសភាពនៃការប្រព្រឹត្តទៅត្រឹមតែនាមរូបនាមរូបដែលប្រព្រឹត្តទៅនោះអ្វីដែលយើងបានដឹងកំពុងឮកំពុងឃើញកំពុងប្រកាសឬកន្លងទៅហើយជាអតីតក្តីឬនឹងត្រូវមកដល់ខាងមុខទៀតក្តីសុទ្ធសឹងតែប្រព្រឹត្តទៅដោយអំណាចនៃការដឹងរបស់ចិត្តចិត្តទាំងឡាយទទួលដឹងនៅធទាំងឡាយណាធទាំងឡាយនោះគឺជាអារម្មណ៍របស់ចិត្តសភាវៈដែលជាអារម្មណ៍របស់ចិត្តនោះមិនមែនប្រព្រឹត្តទៅដោយប្រករដីត្រឹមតែការប្រកាសនៅក្នុងបច្ចុប្បន្នទេសភាពប្រព្រឹត្តទៅនៃធម៌ដែលជាអារម្មណ៍របស់ចិត្តនោះក៏នឹងបានដល់សភាវៈធម៌ទាំងឡាយទាំងអស់មិនវាធម៌ណាមួយពីព្រោះថាធម៌ដែលជាអារម្មណ៍របស់ចិត្តនោះរួមទាំងសង្កតធម៌ដែលឈ្មោះថាអារម្មណ៍នោះរួមមកទាំងសង្កតធម៌ក៏មានទាំងគុអសង្កតធម៌ក៏មានដូចដែលយើងបានសិក្សានៅក្នុងអារម្មណសង្កហៈស្រាប់ហើយពីព្រោះកាលបពោលដោយប្រក្រតីធម្មតាយើងឃើញថាការបែងចែកនៅសភាពនៃសភាវៈធម៌ដែលប្រព្រឹត្តទៅនោះយើងបានបែងចែករួចមកហើយថាធម៌នេះជាប្រភេទបញ្ចារម្មណ៍ជាដើមអញ្ចឹងដូចជារូបសំឡេងក្លិនរសផលថាពៈយើងក៏បានដឹងថានោះគឺជាអារម្មណ៍របស់ចិត្តដែលចាត់នៅក្នុងប្រភេទនៃពពុះបញ្ចារម្មណ៍ហើយធម៌ដតីទៀតដែលនៅសល់ដូចជាចិត្តចេតសិកសុខមរូបនិព្វានបញ្ញត្តិជាដើមនោះក៏ជាធម្មនិរម្មណ៍អញ្ចឹងនៅក្នុងចំណាយទាំងអស់នេះកាលបើយើងសរុបទៅគ្មានអ្វីក្រៅអំពីសភាវៈធម៌ទាំងឡាយគឺចិត្តចេតសិករូបនិព្វានហើយរួមនឹងថែមធម៌មួយទៀតគឺបញ្ញត្តិអញ្ចឹងធម៌ទាំងអស់បានឈ្មោះថាអរិយពីព្រោះធម៌ទាំងនេះគឺត្រូវបានដឹងឡើងដោយចិត្តនៅក្នុងនោះមិនមែនមានតែត្រឹមចិត្តជាអ្នកដឹងទេនៅមាន
សភាវៈធម៌មួយទៀតដែលកើតឡើងព្រមជាមួយនឹងចិត្តគឺទទួលដឹងនៅធម៌ទាំងឡាយនេះជាមួយនឹងចិត្តដូចគ្នាផងដែរប៉ុន្តែការដឹងអារម្មណ៍ទាំងនេះរបស់ចិត្តប្រព្រឹត្តទៅនៅក្នុងជីវិតប្រចាំថ្ងៃរមែងបែងចែកទៅតាមប្រភេទរបស់សត្វទៅតាមប្រភេទរបស់ភូមិដូចជានៅក្នុងកាមភូមិក៏នឹងទទួលបានអារម្មណ៍ប្រភេទណាហើយនៅក្នុងរូបាវចរភូមិឬអរូបាវចរភូមិនឹងត្រូវបានអារម្មណ៍ប្រភេទណាជាដើមដូច្នេះនៅក្នុងរូបភូមិយើងក៏នឹងត្រូវវាសត្វដែលជាប្រភេទនៃចម្ពោះអាសញ្ញសត្វដែលនឹងត្រូវវាដោយប្រការដតីពីព្រោះនៅក្នុងភូមិនេះសត្វទាំងឡាយនឹងទទួលអារម្មណ៍នឹងបានដូច្នេះយើងឃើញថាក្នុងជីវិតប្រចាំថ្ងៃរបស់យើងពុំមានអ្វីដតីក្រៅអំពីសភាពនៃការប្រព្រឹត្តទៅនៅក្នុងការដឹងអារម្មណ៍របស់វិថីចិត្តនោះឡើយបាទដូច្នេះទោះបីជាការដឹងសភាពទាំងនេះក៏ដោយក៏ប៉ុន្តែនៅក្នុងការជាប់ជំពាក់របស់សត្វលោកដែលត្រូវកិលេសទាំងឡាយរុំព័ទ្ធមកអស់កាលដ៏យូរពុំមានកម្លាំងពុំមានឱកាសនឹងមើលឃើញថាសភាវៈធម៌ទាំងឡាយដែលកំពុងប្រកបនៅក្នុងជីវិតប្រចាំថ្ងៃទាំងការឃើញរូបក្តីទាំងការលើសំឡេងដឹងខ្លួនដឹងរស់ដឹងផលថាពាក់ឬក៏ការនឹកគិតនៅរឿងរ៉ាវផ្សេងផ្សេងក្តីសព្វសឹងតែប្រព្រឹត្តទៅដោយអំណាចនៃការជាប់ជំពាក់ឬក៏ការឧបការៈរបស់ពូថោដែលជាកិលេសទាំងឡាយនោះទេដូច្នេះការប្រព្រឹត្តទៅរបស់សត្វទាំងឡាយសព្វសឹងតែប្រព្រឹត្តទៅដោយអំណាចនៃសេចក្តីសោមងពីប្រសភាពនៃការសោមងរបស់ក្រុមកិលេសទាំងឡាយនេះក៏នឹងរមែងអូសទាញឆ្វាក់ចងនៅក្រុមសត្វទាំងឡាយឲ្យប្រព្រឹត្តទៅតាមខ្លួនពីប្រតាមធម្មតាបុត្រជនយើងទាំងឡាយនេះទោះបីជាកម្លាំងរបស់បុត្រជនសិក្សារៀនសូត្រចំណេះដឹងខាងផ្លូវលោកខាងផ្លូវធម៌បានច្រើនយ៉ាងណាក៏ដោយក៏កន្លងបង់នៅអំណាចនៃការប្រព្រឹត្តទៅរបស់កិលេសពុំបានពីព្រោះកិលេសទាំងឡាយនេះក៏តែងតែនឹងចងពុះសត្វទាំងឡាយដែលឈ្មោះថាបុត្រជននោះគឺរញច្រានឲ្យទៅដល់ទីទុកអស់កាលជានិច្ចលោកត្រាតែបុគ្គលទាំងឡាយមានស្មារតីសម្លឹងឃើញថាសភាពនៃការប្រព្រឹត្តទៅរបស់វិថីចិត្តនីមួយនីមួយគ្រប់គ្រប់ខណៈនៅក្នុងជីវិតប្រចាំថ្ងៃនេះសត្វសឹងតែមានអំណាចគឺកិលេសដែលជាបច្ច័យឬក៏ដែលជាហេតុឲ្យដល់នៅសេចក្តីទុក្ខហើយក៏ព្យាយាមបដិបត្តិអប់រំនៅវិបស្សនាចម្រើននៅវិបស្សនាឲ្យកើតឡើងដើម្បីនឹងលះនៅកងនៃកិលេសទាំងឡាយនោះញ៉ាងនៅវិជ្ជាគឺបញ្ញាឲ្យប្រកបកើតឡើងដើម្បីនឹងលះនៅសភាពជាទុគតៈជាទុគតិដែលជាដំណើរទៅកាន់ទីមិនប្រសើរឲ្យបានដល់នៅទីដ៏ប្រសើរអាចប្រព្រឹត្តទៅបានដោយអំណាចនៃបញ្ញានោះទើបបានឈ្មោះថាបានដោះខ្លួនចេញអំពីភាពជាបុត្រជនគឺដល់ភាពជាអរិយជនអញ្ចឹងនៅក្នុងការប្រព្រឹត្តទៅនៃជីវិតប្រចាំថ្ងៃរបស់យើងដែលឈ្មោះថាបុព្វជននេះគឺមានសភាពលំបាកក្រៃលែងការបើពិចារណាទៅតាមសភាពនៃ
ធម៌របស់ព្រះសម្មាសម្ពុទ្ធចំពោះបុគ្គលខ្លះក៏មានស្មារតីភ្ញាក់រលឹកប្រឹងប្រែងសិក្សារៀនសូត្រនៅព្រះពុទ្ធវចនៈបានរលឹកឃើញដឹងថានេះជាហេតុនេះជាបច្ច័យឲ្យដល់នៅសេចក្តីទុក្ខក៏ប្រឹងធ្វើទានរក្សាសីលចម្រើនភាវនាទៅតាមការសមគូនេះក៏ឈ្មោះថាអ្នកភ្ញាក់មានស្មារតីពីព្រោះពាក្យថាការភ្ញាក់ចេញអំពីកិលេសនេះពិតមែនតែមិនត្រឹមដល់ការនៃការឃើញនៅអរិយសច្ចៈក៏ពិតមែនក៏ដោយក៏ប៉ុន្តែពេលដែលបុគ្គលបានដឹងថាការត្រាច់ទៅរបស់ខ្លួនកំពុងតែប្រព្រឹត្តទៅជាមួយនឹងកិលេសកាន់តែមានការដឹងរលឹកប៉ុណ្ណេះបុគ្គលនោះក៏ឈ្មោះថាភ្ញាក់ហើយក៏កំពុងតែបដិបត្តិដើម្បីដើរចេញអំពីការប្រព្រឹត្តទៅរបស់សភាវៈធម៌ដែលឈ្មោះថាកិលេសនោះចំណែកអ្នកដែលមិនមានស្មារតីកំពុងតែវង្វេងឬក៏លងលក់ជាមួយនឹងការបោកបញ្ឆោតរបស់អវិជ្ជាគឺមោហៈក៏ប្រព្រឹត្តទៅនៅក្នុងអំណាចរបស់មោហៈកាលបើមោហៈមានហើយធម៌ដទៃទៀតដូចជាលោភៈទោសៈវិចិត្រកិញ្ឆាជាដើមក៏នឹងប្រកបបានមកក៏ធ្វើឲ្យមានសភាពជ្រុលជ្រួមវង្វេងនៅក្រោមអំណាចរបស់អវិជ្ជាហើយធម៌ទាំងនោះក៏នឹងដឹកនាំឲ្យប្រព្រឹត្តនូវទុច្ចរិតផ្សេងៗពីព្រោះទុច្ចរិតផ្សេងៗប្រវែងសម្រាប់មកតែអំពីការប្រព្រឹត្តទៅរបស់ពុទ្ធរដែលជាកិលេសទាំងឡាយនោះរហូតបានទៅកើតការសេពគ្នាជាសហជាតបច្ច័យខ្លះដោយអំណាចនិស្សយបច្ច័យខ្លះដោយអំណាចវិបយតសម្បយតបច្ច័យខ្លះជាដើមធ្វើឲ្យសេពគ្នាបន្តដោយអំណាចនៃការរុញច្រានរបស់ពុទ្ធរទាំងឡាយនោះឲ្យសម្រេចបានជាកម្មទ្វារនៅក្នុងមនោទ្វារក៏មានការគិតជាបានគិតអភិជាគិតនៅក្នុងការយល់ឃើញខុសជាដើមផ្សេងៗរហូតដល់ទៅសម្រេចស្ដែងចេញមកទៅតាមផ្លូវកាយផ្លូវវិចារធ្វើឲ្យមានកាយវិញ្ញាណនិងវិជ័យវិញ្ញាណកម្រើកឡើងសម្រាប់បានជាកាយកម្មអកុសលវិជ័យកម្មអកុសលនៅក្នុងជីវិតប្រចាំថ្ងៃបានអញ្ចឹងកាយកម្មជាកុសលវិជ័យកម្មជាកុសលនេះក៏នឹងប្រព្រឹត្តកើតឡើងចែកដាច់អំពីគ្នាផលទៅផ្សេងគ្នាកាយកម្មជាអកុសលក៏នឹងនាំឲ្យមានវិបាកទៅកាន់អបាយខ្លះក៏មានអំណាចនាំបដិសន្ធិនៅក្នុងអបាយខ្លះក៏មានអំណាចឲ្យនៅក្នុងប្រវត្តិការក៏មានវិជ័យកម្មដែលជាកុសលនិងអកុសលក៏ដូចគ្នាចំណែកមនោកម្មក៏ដូចគ្នានៅក្នុងនេះយើងឃើញថាសភាពប្រព្រឹត្តទៅរបស់សភាវៈធម៌ក្នុងជីវិតប្រចាំថ្ងៃនេះសុទ្ធសឹងតែប្រព្រឹត្តទៅតាមអំណាចបច្ច័យទាំងឡាយជាហេតុបច្ច័យខ្លះជាអរមណបច្ច័យខ្លះជាសមណន្តរបច្ច័យខ្លះនៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងជាដរាបដូច្នេះអវិជ្ជាជាដើមដែលបានឧបការៈឲ្យសម្រេចនូវកិច្ចការទាំងឡាយទៅពូនទាំងផ្លូវកាយផ្លូវចិត្តដែលជាអកុសលទោះបីជាមិនបានផ្ចង់ផ្ដើមដោយត្រង់ដូចជានៅក្នុងកាយកម្មវិជ័យកម្មដែលប្រព្រឹត្តទៅទោះបីតថាមិនមានអវិជ្ជាជាអ្នកធ្វើទាំងស្រុងក៏ដោយក៏មានអវិជ្ជាជាអ្នកដូចដើម
ដូច្នេះកាលបើមិនទាន់រួចចាកអពជាទេនោះក៏មិនអាចនឹងឈ្មោះថានឹងដល់នៅព្រះនិព្វានបានបាទក៏មិនអាចឈ្មោះថានឹងដល់នៅព្រះនិព្វានបានសត្វលោកទាំងឡាយនៅក្នុងសម័យបុរាណកាលក្តីមុនព្រះពុទ្ធអង្គត្រាស់ដឹងឡើងក្នុងលោកក្តីកាលព្រះពុទ្ធអង្គត្រាស់ដឹងឡើងក្នុងលោកហើយក៏ដោយក៏នៅតែមានទិដ្ឋិមានការយល់ឃើញខុសដោយចំណាយប្រការផ្សេងផ្សេងពីព្រោះតែការអាស្រ័យខ្លួនបានជួបបានដឹងបានឃើញនៅសភាពទាំងឡាយនោះបច្ចៈដោយភ្នែកខ្លះបានស្ដាប់អ្នកដទៃខ្លះទាំងនេះក៏ជាហេតុបច្ច័យមួយដែលធ្វើឲ្យយើងជាហេតុជាបច្ច័យមួយដែលធ្វើឲ្យយើងនឹងឯងបានឃើញបានដឹងនៅក្នុងការប្រព្រឹត្តទៅនោះហើយបើសិនណាពាក្យព្រៀនប្រដៅឬក៏ពាក្យប្រឹក្សារបស់លទ្ធិដទៃជាដើមដែលមានតាំងតែអំពីសម័យបុរាណមុនពុទ្ធកាលក្តីក្នុងសម័យពុទ្ធកាលក្តីវាទៈទាំងឡាយនោះសុទ្ធសឹងតែនឹងមានកិរិយាឆ្ពោះទៅរកទីរំលត់ទុក្ខគឺមោក្ខធម៌ទាំងអស់ប៉ុន្តែការស្វែងរកមោក្ខធម៌នេះក៏មិនងាយស្រួលដល់ការស្វែងរកឡើយដូចជាសម័យបុរាណកាលកាលដែលព្រះពុទ្ធអង្គត្រាស់ដឹងហើយអាចារ្យឈ្មោះពោរណកាសបៈជាដើមសព្វសន្តែជាអ្នកមានប្រាថ្នាដើម្បីទៅរកទីរំលត់ទុក្ខគឺស្វែងរកមោក្ខធម៌ទាំងអស់ប៉ុន្តែការស្វែងរកមោក្ខធម៌របស់អាចារ្យនោះក៏នឹងធ្វើឲ្យដល់នូវសភាពជាប្រការដទៃពីព្រោះការស្វែងរកមោក្ខធម៌ទាំងឡាយនេះបុគ្គលទាំងឡាយក៏នឹងឃើញថាអវិជ្ជាដែលរុំព័ទ្ធសត្វលោកទុកអស់កាលនៅយូរលោកទុកដូចជាសភាពងងឹតមានតែប្រទេសនារបស់ព្រះសម្មាសម្ពុទ្ធតែប៉ុណ្ណោះទៅបានអាចឈ្មោះថាមានពលិយដែលជាបដិបកជាមួយនឹងភាពងងឹតគឺអវិជ្ជាយើងឆ្លងបានដឹងបានសិក្សានៅក្នុងរឿងប្រវត្តិរបស់ពោរណកាសបៈហើយវត្តប្រតិបត្តិរបស់គាត់ធ្វើឲ្យបុគ្គលនៅក្នុងលោកយល់ថាគាត់ជាព្រះអរហន្តជាបុគ្គលប្រាថ្នាតិចហើយគាត់ក៏បានបង្កើតនៅលទ្ធិឬវិទ្យាព្រៀមប្រដៅដល់គណៈសាសានុសិស្សរបស់គាត់នៅក្នុងលទ្ធិអកិរិយៈនេះជាដើមទាំងនេះសុទ្ធតែមានបំណងឆ្ពោះទៅរកព្រះនិព្វានទាំងអស់ក៏ប៉ុន្តែគឺឈ្មោះទៅរកព្រះនិព្វានរបស់មង្គលទាំងឡាយដន្តីនោះគឺមានលក្ខណៈបដិបត្តិដោយអំណាចនៃវត្តប្រតិបត្តិខុសដែលយើងនឹងសិក្សាទៅខាងមុខមានរឿងទាក់ទងនឹងវត្តប្រតិបត្តិរបស់គោវត្តប្រតិបត្តិរបស់ឆ្កែជាដើមគឺថាអំណាចរបស់អវិជ្ជានឹងសម្លឹងឃើញថាយ៉ាងនេះយ៉ាងនោះយ៉ាងនេះយ៉ាងនោះពីព្រោះដោយយើងបានដូចបងស្លាប់បានអានប្រសូតមួយដែលព្រះអង្គសម្ដែងនៅក្នុងមជ្ឈិមនិកាយមូលបណ្ដាសកៈនោះគឺថាសភាពនៃការសម្គាល់របស់អវិជ្ជានឹងសម្គាល់ដីទឹកភ្លើងខ្យល់សម្គាល់ព្រះនិព្វាននៃជាដើមនឹងគឺខ្លួនដឹងច្បាស់តែម្ដងណាដឹងច្បាស់តែម្ដងអញ្ចឹងដែលអ្វីដែលអវិជ្ជាថាខ្លួនមិនដឹងនោះគឺអត់មានទេអវិជ្ជានោះណាគឺមានសភាពដូចគ្នាជាមួយនឹងបញ្ញាអញ្ចឹងគឺថាអ្វីក្នុងលោកនោះគឺប្រកបច្បាស់ដល់ខ្លួនបើមានកម្លាំងខ្លាំងឡើងទៀតរឹតតែបង្កើតឧបការៈដល់ទឹកថេ
ជាដើមនឹងឲ្យរឹតតែមានកម្លាំងថែមទៀតអាចនឹងបង្កើតអាចនឹងយល់នៅក្នុងរឿងផ្សេងផ្សេងហើយជាលទ្ធិជំទាស់នឹងលទ្ធិរបស់អង្គព្រះសម្មាសម្ពុទ្ធទៀតនេះក៏ប្រតែថាការប្រព្រឹត្តនៅក្នុងជីវិតរបស់ប្រចាំថ្ងៃរបស់សត្វនឹងរបស់សត្វលោកនឹងបរិបូរឬក៏ត្រូវគ្រប់សង្កត់ដោយសេចក្តីទុកច្រើនអញ្ចឹងគេថាតែត្រូវគ្រប់សង្កត់ដោយសេចក្តីទុកច្រើនក៏នឹងស្វែងរកច្រកចេញពេលដែលស្វែងរកច្រកចេញនោះកើតបើបញ្ញាកើតក៏នឹងធ្វើផ្លូវនឹងទៅដោយត្រង់តែបើបញ្ញាមិនកើតក៏ចេញចាក់ទុកទៅតាមដំណើររបស់អវិជ្ជាបើយើងចេញទៅតាមដំណើររបស់អវិជ្ជាយើងអាចឃើញផ្លូវទេថាមិនអាចបាទដោយមគ្គលិកោសាលាបុរណកសបៈជាដើមដែលខ្ញុំលើកឧទាហរណ៍ពីខាងដើមអញ្ចឹងគឺគាត់ចង់ចេញស្វែងរកមោក្ខធរដែរសត្វទៅទិសដើមស្វែងរកមោក្ខធរដែរសូម្បីតែក្នុងលទ្ធិព្រាហ្មណ៍ដតៃទៀតដោយជាសម័យបុរាណកាលកាលដែលព្រះអង្គត្រាស់ដឹងឡើងមកពួកព្រាហ្មណ៍ទាំងឡាយដែលជាអ្នកខំសិក្សានៅវេទមានតាំងពីយុជរវេទរថវេទសាមវេទជាដើមសិក្សាស្វាធ្យាយចប់គឺសព្វសឹងតែប្រាថ្នាដើម្បីឲ្យដល់នៅមុខខថគឺព្រះនិព្វានទាំងអស់ក៏ប៉ុន្តែទាំងនេះក៏មិនអាចនឹងដល់ព្រោះវិជាដតីណានាទាំងអស់គឺថាសព្វសឹងតែធ្វើឡើងដើម្បីឲ្យរួចចាក់ទុកនៅក្នុងសម័យបុរាណកាលហ្នឹងទោះបីការចេញដើម្បីទៅសិក្សាទៅបដិបត្តិដតីណានាទាំងអស់រហូតដល់ព្រាហ្មណ៍ទាំងឡាយដែលជាអ្នកចេះចាំនៅវេទទាំងឡាយនោះបានចូលទៅសាកសួរអំពីកិរិយាចេញចាក់ទុករបស់ព្រះមានប្រភាកព្រះអង្គដល់ព្រះអង្គណែនាំបង្ហាត់បង្ហាញឲ្យឃើញការចិញ្ចាត្រូវប្រជាជាមួយនឹងបញ្ញាអញ្ចឹងដូច្នេះព្រះអង្គកាលត្រង់ត្រាស់ដឹងឡើងហើយបង្ហាត់បង្រៀនដល់សត្វលោកតែព្រះអង្គត្រង់យកនៅផលដែលជាគ្រឹះធ្វើឲ្យប្រជាដោយបញ្ញានឹងឯងគឺការកំណត់ដឹងនៅនាមរូបនេះដូច្នេះការសិក្សាអំពីបច្ច័យរបស់នាមរូបនេះគឺមានប្រយោជន៍សំខាន់បើបីបន្ទោបងទោះបីជាមិនអាចនឹងឲ្យកើតវិបស្សនាញាណដែលជាលំដាប់នៃបច្ចយបរិគ្គហញាណក៏ដោយនាមរូបបរិឆេទញាណក៏ដោយក៏នឹងគង់ឧបការៈមួយដោយអំណាចនៃកម្លាំងរបស់បរិយ័តធ្វើឲ្យយើងបន្ទោបងនៅសេចក្តីក្តៅប្រហាយនៅក្នុងចំណែកគ្រប់គ្រៀបបានឧទាហរណ៍សេចក្តីក្តៅប្រហាយដែលកើតដោយផ្លូវវិជានឹងការដឹកផ្លូវកាយជាការប្រព្រឹត្តទុច្ចរិតដែលគ្រប់គ្រៀបទៅតាមផ្លូវកាយផ្លូវវិជ្ជាជាដើមក្តីក៏នឹងអាចបន្តបងអាចនឹងធ្វើឲ្យត្រជាក់នៅក្នុងផ្លូវកាយផ្លូវវិជ្ជាបានខ្លះហើយអាចនឹងធ្វើឲ្យសភាពនៃការប្រព្រឹត្តទៅក្នុងចិត្តដែលនៅនៅយូរនៅក្នុងអនុស័យនោះមិនមានឱកាសដើម្បីនឹងកើបឡើងពីព្រោះបកណាយើងបានសិក្សាបានអានរឿយរឿយឃើញទៅអំណាចនៃបរិយ័តក៏អាចគ្របនៃការប្រព្រឹត្តទុច្ចរិតដែលជាគ្រោះគ្រាបខ្លះបាទតែបានណាល្អិតអ្នកបាននេះទៅតែវិបស្សនាកើតបាទវិបស្សនាកើតឡើងអញ្ចឹងដូចជាពី
ូលទៅកោះបោះបោកកាយផ្លឹបតែចំឡងល្បើសអីជាដើមមិនមានការសម្រួលជាដើមកម្លាំងនៃបរិយ័តជំរុញឲ្យអាចប្រព្រឹត្តទៅដោយមានរបៀបរៀបរយបាននេះឃើញថាសម្រាប់បុគ្គលអ្នកញាតគឺបានសិក្សារៀនសូត្របានអប់រំនៅបញ្ញាទៅតាមការសិក្សាព្រះបរិយ័តទៅតាមការស្ដាប់ការសិក្សារៀនសូត្រនេះក៏គង់នឹងបានជាឧបការៈមួយនៅប្រសើរជាងបុគ្គលដែលមិនតាន់ញាក់អញ្ចឹងទាំងនេះសបង្ហាញឲ្យឃើញថាវាសព្វសន្តតែត្រូវតែមានបច្ច័យឧបការៈទោះបីជាការសិក្សារៀនសូត្រក្តីទោះបីជាការប្រព្រឹត្តបដិបត្តិក្តីគឺថាបើឱកាសមិនទាន់ដល់កម្លាំងនៃការសំសពពីអតីតមិនទាន់ដល់ទេក៏មិនងាយនឹងបានឱកាសអញ្ចឹងបើសិនណាជាមានព្យាយាមដើម្បីនឹងធ្វើឲ្យកើតនៅការសិក្សារៀនសូត្រស្វាធ្យាយត្រួតត្រងចងចាំទៅជារឿយរឿយទោះបីជាក្នុងខណៈនៃការសូត្រស្វាធ្យាយមិនបានឱកាសដើម្បីនឹងស្វែងយល់ក៏ដោយក៏នឹងឧបការៈឲ្យមានកម្លាំងដើម្បីឲ្យកើតនឹងការស្វែងយល់នោះបានក្នុងខណៈនេះទន្ទឹងចាំស្វាធ្យាយចាំនៅក្នុងខណៈក្រោយក៏គង់នៅនឹងអាចពិចារណាពីព្រោះកម្លាំងជាខ្លានៃការប្រព្រឹត្តទៅដើម្បីស្វាធ្យាយត្រួតត្រងចោលចាំនេះជាឧបការៈដើម្បីឲ្យឃើញនៅសភាពនៃការពិចារណាបាននេះក្រំតែជាការលើកឡើងដើម្បីបង្ហាញថាសភាពនៃការសិក្សានៅក្នុងរឿងបច្ច័យនេះមានឧបការៈច្រើនមានឧបការៈច្រើនហើយយើងតទៅមុខក៏យើងនឹងឲ្យយើងអាចនឹងឲ្យយើងដឹងដឹងឲ្យអាចបន្តបង់ដោយសេចក្តីក្តៅប្រហែលក្នុងផ្លូវកាយជាដើមផ្លូវវិជ្ជាជាដើមផ្លឹកត្រកោះបោះបោកអីជាដើមហ្នឹងក៏នឹងថយរួយមកខ្លះដោយអំណាចនៃកម្លាំងនៃការសិក្សានឹងបានទោះបីជានិព្វាននៅឆ្ងាយយ៉ាងណាក៏ដោយក៏ប៉ុន្តែក៏ឈ្មោះថាបានសម្រុំកាយវិជ្ជាដើម្បីឈ្មោះទៅកន្លែងនោះបាទអញ្ចឹងថ្ងៃនេះបងតាមនៅក្នុងសមណន្តរៈបន្តិចមកហើយតាមពីបណ្ដោយទៅហើយទៅដូចជាអធិបតិមុនណាអធិបតិមុនលោកបងបាទបណ្ដាធិបតិហ្នឹងអឺភាសាវិញអានហើយបាទចា៎បាទយកឥឡូវលោកគ្រូបើពយល់បន្តបញ្ជាក់នេះអញ្ចឹងបងអាន2អានអនន្តរៈហើយសមណន្តរៈជាមួយគ្នាទៅចា៎បាទហើយយើងចូលលំអរ5អនន្តរៈបច្ច័យហើយក៏បានសមណន្តរៈបច្ច័យចា៎ទៅតាមជិះលោកគ្រូម្សិលមិញលោកគ្រូពយល់អធិបតិអធិបតិអត់តចប់ទេលោកសមិញអត់ថាលោកគ្រូលើអត់លើតាមងចាំលោកគ្រូបញ្យលអធិបតិបន្ថែមទៀតចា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 អរគុណចឹងចាំអានបន្តទៀតទៅហ្នឹងហើយហើយបងចាំតលាក់អនុអនន្តរៈនិងសមន្តរៈចាខ្ញុំសូមអនុញ្ញាតសូមអនុញ្ញាតពីបងបងបងអស់អនន្តរបច្ច័យពាក្យថាអនន្តរបច្ច័យកាត់បត់ថាអនន្តរៈបូកនឹងបច្ច័យ1អន្តរិយតេអន្តរង្កតរោតេតេស្មើនឹងអនន្តរង្ក
ធម្មជាតិឯណារមែងធ្វើឲ្យជាចន្លោះគឺរមែងធ្វើឲ្យមានចន្លោះព្រោះហេតុនោះធម្មជាតិនោះឈ្មោះថាអនន្តរៈ២ណតយេសាំងអនន្តរៈតរន្តេស្មើនឹងអនន្តរាចន្លោះនឹងរវាងគ្នានឹងគ្នារមែងគ្មានដល់ធាត់ទាំងឡាយឯណាធាត់ទាំងឡាយនោះឈ្មោះថាអនន្តរាបច្ចយោនាមៈឧបការកោធម្មោធម៌ដែលជាអ្នកឧបការៈឈ្មោះថាបច្ចយៈអនន្តរៈភាវេនៈឧបការកោធម្មោធម៌ដែលជាអ្នកឧបការៈដោយភាពធ្វើឲ្យมันមានចន្លោះគឺឧបការៈឲ្យជាប់តគ្នាតាមលំដាប់ឈ្មោះថាអនន្តរៈបច្ចយៈនាមធម៌ទាំងឡាយឯណាគឺចិត្តនិងចេតសិកដែលកើតឡើងមុនជាបច្ច័យឧបការៈដល់នាមធម៌ទាំងឡាយគឺចិត្តនិងចេតសិកដែលកើតឡើងក្រោយហើយជាប់តគ្នាមិនដាច់រយៈគឺជាប់គ្នារវាងជាប់គ្នាគ្មានចន្លោះប្រហោងបានន័យថាចិត្តនិងចេតសិកកើតរលត់បន្តគ្នាត្រង់ខណៈនោះឯងកាលបើចិត្តដួងមុនបានរលត់ទៅហើយការរលត់ទៅនោះក៏មានអំណាចឧបការៈដល់ធម៌ដែលជាពួកតែមួយជាមួយនឹងគ្នានឹងខ្លួនបានដល់ចិត្តដួងក្រោយនិងចេតសិកដែលសំពយុត្តឲ្យកើតឡើងចំនួនខ្លួនតទៅទៀតដោយប្រការយ៉ាងនេះជាប់ជានិច្ចដូច្នេះពីដូច្នេះចិត្តនិងចេតសិកនេះទើបឈ្មោះថាអនន្តរបច្ច័យគឺចិត្តដួងមុតដំបូងកើតឡើងជាអនន្តរបច្ច័យដល់ចិត្តដួងទី2ចិត្តដួងទី2ជាអនន្តរបច្ច័យដល់ចិត្តដួងទី3តទៅទៀតគ្មានអ្វីរារាំងក្នុងលំដាប់នៃចិត្តដួងនីមួយនីមួយនោះបានឡើយប្រតិតិយ៉ាងនេះគ្មានឈប់ឈរវាតែចុតិចិត្តរបស់ព្រះអរហន្តតែប៉ុណ្ណោះមិនអាចជាបច្ច័យឲ្យកើតចិត្តដួងដទៃទៀតបានដូច្នេះចុតិចិត្តរបស់ព្រះអរហន្តទើបមិនមែនជាអនន្តរបច្ច័យម្យ៉ាងទៀតធម្មជាតិរបស់ចិត្តនិងចេតសិកនេះក្រៅពីមានសភាពការរលត់ជាបច្ច័យនិងបច្ចយុបនៈជាប់តគ្នាហើយក្នុងខណៈដែលធ្វើនីតិជាបច្ច័យនិងបច្ចយុបនៈនោះក៏នៅធ្វើនីតិរបស់ខ្លួនខ្លួនដោយចំពោះឲ្យប្រព្រឹត្តទៅជាលំដាប់មិនកន្លងនីតិនិងលំដាប់គ្នាឡើយបានន័យថាការចិត្តដួងដំបូងកើតឡើងនិងរលត់ទៅនោះរមែងជាបច្ច័យដល់ចិត្តដួងទី2កើតឡើងរលត់ទៅនឹងការចិត្តដួងទី2កើតឡើងរលត់ទៅហើយក៏ជាបច្ច័យដល់ចិត្តដួងទី3ហើយកើតឡើងរលត់ទៅជាលំដាប់ដោយព្រះអដ្ឋកថាចារ្យពោលទុកក្នុងអដ្ឋកថាប្រធានថាអត្តណោអត្តណោអន្តរង្គអនុបតសៈចិត្តុបាទស្សៈឧបាទនៈសម្មតសម្មតោធម្មោអនន្តរបច្ចយោធម៌ដែលញ៉ាំងចិត្តតបាត់ដល់សំគួរដល់លំដាប់របស់ខ្លួនខ្លួនឲ្យកើតឡើងឈ្មោះថាអនន្តរបច្ច័យបានន័យថាចិត្តនិងចេតសិកទាំងឡាយដែលកើតឡើងមុនមុនហើយរត់ទៅមានសមត្ថភាពដើម្បីឲ្យចិត្តនិងចេតសិកកើតឡើងតាមសំគួរដល់ចិត្តនិយមក្នុងការដែលគ្មានចន្លោះគឺក្នុងលំដាប់របស់ខ្លួនខ្លួនទើបហៅថាអនន្តរបច្ច័យឧទាហរណ៍ចក្ខុធិរៈវិថីចិត្តក្នុងការដែលរូបារម្មណ៍មកប៉ះផ្ទុកជាមួយនឹងចក្ខុប្រសាទរូបភវង្គចិត្តរមែងកើតឡើងការភវង្គចិត្តរលត់បញ្ចទ្វារាវចនៈចិត្តក៏កើតឡើងការបញ្ចទ្វារាវចនៈចិត្តរលត់ចក្ខុវិញ្ញាណចិត្តក៏កើតឡើង
ការចាក់ខោវិញ្ញាណចិត្តរលត់សัพพដិច្ឆនៈចិត្តក៏កើតឡើងការសัพพដិច្ឆនៈចិត្តរលត់សន្តិរណៈចិត្តក៏កើតឡើងការសន្តិរណៈចិត្តរលត់ពុទ្ធបណៈចិត្តក៏កើតឡើងការពុទ្ធបណៈចិត្តរលត់ជាវិញ្ញាណចិត្តក៏កើតឡើងការជាវិញ្ញាណចិត្តរលត់កតិលំបណៈចិត្តក៏កើតឡើងការកតិលំបណៈចិត្តរលត់ភវង្គចិត្តក៏កើតឡើងទៀតដោយប្រការយ៉ាងនេះនឹងហេតុដែលចិត្តមានសភាពដូចនេះក៏ព្រោះប្រព្រឹត្តទៅអំណាចអនន្តរបច្ច័យអនន្តរបច្ច័យលោកឧបមាដូចជាស្ដេចចក្រពត្តិដែលលះរាជសម្បត្តិចេញភ្នោះការស្ដេចចក្រពត្តិនឹងបានទៅគ្រប់គ្រងរាជសម្បត្តិហើយហោរារបស់ស្ដេចចក្រពត្តិនោះក៏គ្រងរាជសម្បត្តិបន្តដោយរហ័សយ៉ាងណាចិត្តនឹងចេតសិកដែលកើតរលត់បន្តគ្នាក៏យ៉ាងនោះដែរចិត្ត89ឌួងចិត្តចាប់តាមប្រយុទ្ធ52ដែលកើតឡើងមុនវាត្រូវតែចិត្តព្រះអរហន្តជាអនន្តរបច្ច័យចិត្ត89ឌួងចិត្តចាប់52ដែលកើតក្រោយនឹងត្រូវតែចិត្តព្រះអរហន្តជាអនន្តរបច្ច័យពណៈជាអនន្តរជាតិជាអតីតកាលជាជនកសតិសតិសម្ញអនន្តរបច្ច័យសម្ញអនន្តរបូកនឹងបច្ច័យបានទៅជាសម្ញអនន្តរបច្ច័យពាក្យថាសម្ញអនន្តរមានវចនៈថាថាសុទ្ធោអនន្តរតេស្មើនឹងសម្ញអនន្តរធម៌ដែលគ្មានចន្លោះឈ្មោះថាសម្ញអនន្តរសម្ញអនន្តរំហុតវាហុតវាឧបការកោធម្មោស្មើនឹងសម្ញអនន្តរបច្ច័យធម៌ដែលគ្មានចន្លោះគឺអ្នកឧបការៈឈ្មោះថាសម្ញអនន្តរបច្ច័យសម្ញអនន្តរបច្ច័យនេះមានអត្ថនិងអត្ថាធិប្បាយព្រមទាំងអង្គធម៌បរមត្ថដូចគ្នាជាមួយនឹងអនន្តរបច្ច័យមានភាពពិសេសផ្សេងគ្នាត្រឹមតែឈ្មោះប៉ុណ្ណោះដោយសារតែកបបល័យក្នុងអត្ថកថាបឋមថាយោអនន្តរបច្ច័យស្វេវៈសម្ញអនន្តរបច្ច័យយសនៈមេតមេវៈហេខនីតំឧបច្ច័យសន្តតេអាទិសោវិយៈអធិវចនៈនិរតេទុកាទិសោវិយៈចៈអដ្ឋោបញ្ញានីណំណតេធរឯណាហៅថាអនន្តរបច្ច័យធរនោះឯងក៏ហៅឈ្មោះថាសម្យអនន្តរបច្ច័យក្នុងទីនេះពោលដោយសេចក្តីពិតហើយផ្សេងគ្នាតែជាជាអ្នកប៉ុណ្ណោះដោយគ្នាជាមួយនឹងពាក្យថាអបច្ច័យសន្តតេនិងពាក្យថាអធិវចនៈទុកៈនិរតេទុកៈជាដើមប៉ុន្តែបើពោលដោយអាចហើយគ្មានអ្វីផ្សេងគ្នានោះទេហើយដែលប្រកបយ៉ាងនេះក៏ព្រោះការប្រពុទ្ធអង្គទ្រង់សម្ដែងនៅអនន្តរបច្ច័យចប់ហើយក្នុងវេលានោះព្រះអង្គទ្រង់ពិចារណាឃើញអព្យាស្រ័យរបស់វេនិយស័កពួកខ្លះមិនអាចយល់បានដោយល្អដូច្នោះទៅទ្រង់ត្រាស់សម្ដែងសម្ញអនន្តរបច្ច័យនេះឡើងដើម្បីបំណងបញ្ជាអត្ថន័យរបស់អនន្តរបច្ច័យឲ្យប្រកបឡើងឬឲ្យក្រៃលែងថែមទៀតប៉ុន្តែព្រះអង្គទ្រង់បានបន្ថែមសត្វថ្មីចូលមកទៀតដោយឲ្យឈ្មោះថាសម្ញអនន្តរបច្ច័យដែលអត្ថន័យធ្ងន់ជាងពាក្យថាអនន្តរបច្ច័យចំណែកអត្ថនឹងអង្គបរមត្ថដូចគ្នាសូមអរប្រគុណជាងសូមអរគុណតែនៅអង្គធម៌បរមត្ថហ្នឹងមិនអង្គបរមត្ថទេ
ខ្ញុំបាត់ធម៌មួយចឹងយ៉ាងនៅសល់អធិបតេបច្ច័យនៅសល់បតិកដាហើយអនន្តរៈនិងសមអនន្តរៈយើងអាចនិយាយបានពិតប្រហែលនៅសល់នេះដើម្បីឲ្យបានទៅរឿយរឿយពីព្រោះបច្ច័យសង្គ្រោះនេះយើងសិក្សាទៅរហូតដល់ទៅចប់បដិចសមុបាទនៃនៅតែនិយាយទៅទួងដល់បច្ច័យ24នឹងរហូតអញ្ចឹងបានជាក្នុងគណៈដំបូងចាប់បានខ្លះនឹងបានខ្លះយើងទៅរឿយរឿយដល់ពេលរួចទៅយើងមិនអាចឃើញបាទនឹងអាចឃើញបច្ច័យទាំងអស់ហ្នឹងទៅខាងមុខទៀតពេលយើងរៀនបឋមរៀនអីទៅនឹងងាយស្រួលខ្លះមិនយើងបានចាំវគ្គចំណាត់ថ្នាក់បច្ច័យទាំងនេះអង្គធំបច្ច័យទាំងនេះបានខ្លះហើយអញ្ចឹងត្រឡប់មកវិញនិយាយទាក់ទងដល់រឿងអធិបច្ច័យអធិបតេបច្ច័យដែលពូសភាវៈធម៌ទាំងឡាយឧបការៈដោយអំណាចនៃធម៌ដែលជាអ្នកឧបការៈដោយសភាពជាអធិបតេដែលយើងក៏បានបែងចែកនៅក្នុងពាក្យថាអធិបតេនេះជា2ទីប្រពាក្យថាអធិបតេគឺសំដៅយកធម៌ដែលជាធម៌ធម៌ដែលជាធម៌នេះគឺបើយើងតាមពិតទៅយើងក៏បានជ្រាបមកអំពីម្សិលមិញនៅក្នុងវេជ្ជនថាបាទនៅក្នុងវេជ្ជនថាពីព្រោះធរដែលជាធំជាងសម្បយុត្តធរដែលតេតូនជាមួយនឹងខ្លួនដែលនៅក្នុងវេជ្ជនថានេះគឺសំដាយតេតូនដល់ធរដែលជាធំជាងសម្បយុត្តធរដែលតេតូនជាមួយនឹងខ្លួនដូច្នេះយើងឃើញថាវេជ្ជនថានេះក៏ហូរចុះតែនៅក្នុងសហជាតាធិបតេប៉ុន្តែកាលបើឃើញវេជ្ជនថាលោកសំដែងដល់ពាក្យថាអធិបតេបច្ចយៈដែលមានសភាពជាអ្នកឧបការៈដោយសភាពជាធម្មនោះទៅបានអាចរួមនៅក្នុងសេចក្តីនេះឲ្យដឹងបានថាធម៌ដែលជាអ្នកឧបការៈនៅឯងក៏មិនមែនមានត្រឹមតែពូថោដែលកាត់រូមជាមួយគ្នាប៉ុណ្ណោះទេដែលជាសម្ពយុត្តធោដូចគ្នាទេក៏គង់តែនឹងមានថោដូចតែទៀតដូច្នេះទៅនៅក្នុងអធិបតេបច្ច័យយើងក៏បានបែងចែកនៅថោដែលជាអធិបតេជា2ចំណែកពីប្រុសភាពជាធំនេះគឺបានដល់ថោពីពូគឺអារម្មណ៍មួយហើយនឹងពូថោដែលកាត់ព្រមគ្នាមួយណាដែលកាត់ព្រមគ្នាមួយដោយនៅក្នុងគម្ពីរវិសុទ្ធិមគ្គបានសម្ដែងថាធម៌ដែលឧបធម្មដោយសភាពជាធម៌ឈ្មោះថាអធិបតេបច្ច័យអធិបតេបច្ច័យនោះលោកបានបែងចែកជាចំណែក2យ៉ាងគឺដោយអំណាចនៃសហជាតៈនិងអារម្មណ៍អញ្ចឹងនៅក្នុងវិសុទ្ធិមគ្គលោកក៏បានអធិប្បាយសហជាតាអធិបតេបច្ច័យមុនទៅបានអធិប្បាយអារម្មណៈអធិបតេបច្ច័យជាខាងក្រោយក៏ប៉ុន្តែនៅក្នុងអត្ថកថាបឋានលោកអធិប្បាយអរមណាធិបតេមុនទើបបានអធិប្បាយសហជាតាធិបតេខាងក្រោយដូច្នេះយើងឃើញថានៅក្នុងសភាពនៃធម៌ដែលជាអរមណាធិបតេគឺសំដៅយកអារម្មណ៍ទាំងឡាយដែលជាអធិបតីអារម្មណ៍ពីព្រោះអធិបតីអារម្មណ៍នេះអាចធ្វើឲ្យចិត្តនឹងឯងធ្ងន់ចុះនៅក្នុងសភាពរបស់ខ្លួនហើយអាចតោងយកខ្លួនបានក៏ប៉ុន្តែការបើយើងពិចារណានៅក្នុង
សភាពនៃអរមណាធិបតេយ្យដោយដែលយើងបានសិក្សាអំពីម្សិលមិញហើយនៅក្នុងអរមណាធិបតេយ្យនេះគឺសំដៅយកដោយសភាពនៃអារម្មណ៍ដោយអំណាចនៃអារម្មណ៍នោះឯងដែលយើងបានក្លឹបសិក្សាមកនៅក្នុងវិបាកចិត្តដែលនៅក្នុងវិថីសង្កហៈយើងបានដឹងខ្លះខ្លះមកថាអារម្មណ៍នោះមាន2គឺអដ្ឋារម្មណ៍អនដ្ឋារម្មណ៍ជាដើមដែលយើងបែងចែកដូច្នេះនៅក្នុងអារម្មណ៍ទាំងនេះយើងឃើញថាបើកណានិយាយទៅដល់អារម្មណ៍ដែលមានសភាពជាធំហើយក៏ពុំមានអ្វីដតីក្រៅអំពីអារម្មណ៍ទាំង6ពីព្រោះដូចបានសម្រាប់ដូចបានសរុបសេចក្តីខាងដើមស្រាប់ថាធម៌ដែលឈ្មោះថាអារម្មណ៍នឹងពុំមានអ្វីដតីក្រៅអំពីបរមត្ថធម៌ទាំង4និងបញ្ញាអញ្ចឹងពាក្យថាអារម្មណ៍6ដែលធ្វើជាអធិបតីនេះគឺបានដល់អារម្មណ៍ទាំង6ដ៏មានកម្លាំងហើយអារម្មណ៍ទាំង6ដែលមានកម្លាំងច្រើននោះក៏លោកលើកតេតមដល់សភាពនៃអារម្មណ៍ដែលជាអដ្ឋារម្មណ៍ពីប្រអដ្ឋារម្មណ៍នេះគឺជាសភាពនៃធម៌ដែលបានដល់រូបសម្លេងក្លិនរសផលថាពៈពលសរុបគឺអារម្មណ៍ទាំង6ប៉ុន្តែជាប្រភេទនៃអារម្មណ៍ដែលចិត្តចូលតតោងយកដោយសភាពនៃការធ្វើឲ្យធួនបានចំណែកចំពោះសហជាតាធិបតេកាលពីម្សិលមិញយើងបាននិយាយទាក់ទងដល់ចម្ពោះអរមណាធិបតេនេះយើងឃើញថាតាមសភាពធម្មតានៅក្នុងអរមណាធិបតេនេះក៏គ្មានអ្វីដតីក្រៅអំពីអរមណៈបច្ច័យបាទក៏គ្មានអ្វីដតីក្រៅអំពីអរមណៈបច្ច័យអញ្ចឹងធទាំងឡាយគឺចិត្តនិងចេតសិកដែលជាអរមណិកធគឺធដែលមានអារម្មណ៍បាទគឺចិត្តនិងចេតសិកទាំងឡាយនោះរមែងតោងយកនៅសភាពនៃធមានរូបសម្លេងក្លិនរសជាដើមដើម្បីធ្វើឲ្យការប្រព្រឹត្តទៅរបស់ខ្លួននឹងប្រព្រឹត្តទៅអស់ការជាប់មិនដាច់ដោយសភាពនៃអារម្មណ៍ទាំងឡាយនោះដ៏មានកម្លាំងដែលធ្វើឲ្យចិត្តតោងយកបង្អោនមករកខ្លួនបានអារម្មណ៍នោះឯងឈ្មោះថាអារម្មណ៍ជាអធិបតីមិនមែនជាសមញ្ញអារម្មណ៍អញ្ចឹងការដែលយើងសិក្សានៅក្នុងអារម្មណបច្ច័យយើងបានបែងចែកអារម្មណ៍ជា2មានសមញ្ញអារម្មណ៍និងអធិបតេយ្យអារម្មណ៍អញ្ចឹងអារម្មណ៍ទាំង2នេះគឺកាលណានិយាយដល់អារម្មណអធិបតេយ្យបច្ច័យគឺត្រូវតែនិយាយដល់អធិបតេយ្យអារម្មណ៍គឺអារម្មណ៍ដែលមានកម្លាំងច្រើននោះឯងចំពោះសហជាតាអធិបតេយ្យបច្ច័យវិញគឺបានដល់ផលនៃការព្រមគ្នាកើតជាមួយគ្នាពីប្រពៃថាសហជាតៈគឺបានដល់ការកើតឡើងព្រមគ្នាការកើតឡើងព្រមគ្នានោះគឺបានដល់ពុចិត្តនិងពុចេតសិកទាំងឡាយចិត្តនិងចេតសិកទាំងឡាយកើតឡើងព្រមគ្នាហើយអាចមានធខ្លះធ្វើជាធំធ្វើជាប្រធាននៅក្នុងការកើតព្រមគ្នានោះឯងអញ្ចឹងនៅក្នុងការអធិប្បាយនៃបច្ចយៈនិទេសនៅក្នុងអធិបតេបច្ច័យនិទេសនោះព្រះមានប្រភិព្រះអង្គទៅប្ររពដល់ឆន្ទាធិបតេឆន្ទៈសម្បយុត្តកាណធម្មានังតាំងសមុដ្ឋានញ្ញចរូបានังអធិបតេបច្ច័យនិបច្ច័យអតិអញ្ចឹងយើងមាននៅចាំថាធដែលឈ្មោះថាអធិបតីនោះមានប្រមាណទេបងមាននៅចាំទេធណាខ្លះដែលឈ្មោះថាអធិបតីឡើងមាន4លោកគ្រូឆន្ទាអធិបតីគឺ
ចាឆន្ទៈចេតសិកវិរិយៈចេតសិកនិងចិត្តហើយនិងបញ្ញាបាទយើងក៏ហៅឆន្ទៈអធិបតីយើងហៅឆន្ទៈអធិបតីយ៉ាងណោះអន្តិធិបតីយ៉ាងអកន្តិយើងតមកទីទៀតហើយឆន្ទៈហើយនិងអធិបតីទៅជាឆន្ទៈបាទយើងលុបសហៈរបស់ទៀតចេញទៅនៅសល់អរបស់អធិបតីហើយធ្វើអរបស់អធិបតីហ្នឹងឲ្យទៅជាអាក្នុងភាសាបាលីពេលណាស្រៈដូចគ្នាស្រៈដូចគ្នាអញ្ចឹងបានន័យថាមានសំឡេងស្មើគ្នាលុបស្រៈមួយទីធៈស្រៈមួយបានន័យថាធ្វើស្រៈមួយឲ្យទៅជាស្រៈស្រៈមួយដែលខ្លីហ្នឹងឲ្យទៅជាស្រៈវែងមានសូរសំឡេងវែងអញ្ចឹងទៅជាឆន្ទៈអធិបតីណាអញ្ចឹងនៅក្នុងសហជាតាធិបតីនេះធម្មជាតិដែលកើតរួមគ្នាគឺបានដល់ចិត្តនិងចេតសិកនឹងឯងពីប្រោះចិត្តនិងចេតសិកនេះយើងបានសិក្សាមកហើយនៅក្នុងចេតសិកសង្កហៈធម៌ដែលកើតរួមជាមួយនឹងចិត្តគឺបានដល់ចេតសិកទាំងឡាយដែលកើតរួមគ្នាពីប្រោះសូម្បីតែការបញ្ញត្តិឈ្មោះថាចេតសិកដែលអង្គប្រមានប្រភេទបញ្ញត្តិឈ្មោះលើសភាវៈធម៌នេះបានក៏អាស្រ័យនឹងលក្ខណៈ4យ៉ាងដែលហៅថាចេតោយុត្តលក្ខណៈនោះគឺមានការកើតរួមគ្នារត់មានការកើតឡើងរួមគ្នាក៏ដោយចក់ក៏ប៉ុន្តែការកើតរួមនោះក៏ត្រូវតែអាស្រ័យនៅលក្ខណៈ4យ៉ាងនៅក្នុងទីខ្លះក៏នឹងអាស្រ័យនៅក្នុងលក្ខណៈតែ3បាទអញ្ចឹងទាំងនេះយើងឃើញថាទាំងការប្រព្រឹត្តទៅនៅក្នុងសភាពនៃការកើតរួមគ្នារបស់ចិត្តនិងចេតសិកនេះនៅក្នុងចំនួនចិត្តនិងចេតសិកទាំងឡាយដែលកើតរួមគ្នាបាននោះធរដែលឈ្មោះថាអធិបតីមានតែ4ដោយបងលើកឡើងចឹងអញ្ចឹងនៅក្នុងនោះយើងឃើញថាឆន្ទៈចេតសិក1ឈ្មោះថាឆន្ទាធិបតីវិរិយៈចេតសិក1ដែលពេលធ្វើជាអធិបតីក៏ហៅថាវិរិយធិបតីចិត្តដែលជាអធិបតីក៏ហៅថាចត្តាធិបតីបញ្ញាចេតសិកដែលជាអធិបតីក៏ឲ្យឈ្មោះថាវិមង្សាធិបតីអញ្ចឹងនៅក្នុងអធិបតី4យ៉ាងមានឆន្ទៈវិរិយចត្តាវិមង្សានេះកាលពលដែលអង្គធម៌បរមត្ថបានដល់ចេតសិក3និងចិត្ត1អញ្ចឹងសរុបគ្នាទៅអធិបតីធម៌ទាំង4នេះឯងគឺជាធម៌ដែលកើតរួមគ្នាបាទគឺជាពូធម៌ដែលអាចកើតរួមគ្នាបានរវាងចិត្តនិងឆន្ទៈកើតជាមួយគ្នាបានទេកើតបានរវាងឆន្ទៈជាមួយវិរិយៈនិងចិត្តកើតជាមួយគ្នាបានទេថាកើតជាមួយគ្នាបានរវាងឆន្ទៈវិរិយៈចត្តបញ្ញាកើតជាមួយគ្នាបានទេថាកើតជាមួយគ្នាបានអញ្ចឹងធម៌ទាំងនេះអាចកើតជាមួយគ្នាបានទៅតាមសង្គូដល់ការប្រកបជាមួយគ្នាអញ្ចឹងការកើតជាមួយគ្នាការកើតព្រមគ្នានេះឯងឲ្យឈ្មោះថាសហជាតៈបាទអញ្ចឹងការកើតព្រមគ្នាការកើតជាមួយគ្នាដែលឈ្មោះថាសហជាតៈនេះឯងយើងនឹងមិនអាចលំបាកមិនអាចលំបាកពីព្រោះអីពីព្រោះតែដឹងហើយថាឆន្ទៈវិរិយៈបញ្ញាសុទ្ធតែជាចេតសិកធម៌ហើយចតៈក៏ជាធម៌មួយដែលមានការដឹងអារម្មណ៍ជាលក្ខណៈក៏ដោយចប់ក៏ប៉ុន្តែក៏ការរួមជាមួយនឹងចេតសិកនឹងដែរបាទពីព្រោះចិត្តទាំងឡាយវាចេតសិកដូចខ្លះក៏អាចកើតឡើងបានប៉ុន្តែចំពោះចេតសិកផលទាំងឡាយកើតទៅវាចិត្តហើយក៏កើតឡើងមិនបានអញ្ចឹងដូច្នេះទៅឈ្មោះថានឹងត្រូវកើតឡើងព្រមគ្នា
ទៅតាមការសំគូអញ្ចឹងការកើតឡើងព្រមគ្នានេះឯងឲ្យឈ្មោះថាសហជាតៈទីប្រពៃថាសហដែលនៅខាងដើមនឹងប្រែថាមួយអលើក៏បានប្រែថាព្រមក៏បានប៉ុន្តែនៅក្នុងទីនេះសហប្រែថាព្រមព្រមគ្នានៅក្នុងខណៈតែមួយជាមួយគ្នាអញ្ចឹងជាតៈប្រែថាកើតបាទគឺកើតឡើងព្រមគ្នានៅក្នុងខណៈតែមួយជាមួយគ្នាអញ្ចឹងបើកើតឡើងព្រមគ្នាក៏រលត់ព្រមគ្នាអញ្ចឹងនៅក្នុងវេលាដែលកើតឡើងនោះដែលកើតឡើងព្រមគ្នានោះធរដែលជាអធិបតីទាំង4នេះរមែងអាចកើតឡើងរួមគ្នាហើយបង្អោនទៅតាមអំណាចគ្នាបានអញ្ចឹងនៅក្នុងខណៈដែលកើតឡើងនោះនៅក្នុងធរទាំងនេះប្រសិនណាបើក្នុងអំណាចនោះឆន្ទៈកើតឡើងព្រមជាមួយនឹងធរដតីទៀតដូចជាវិរិយៈក្តីដូចជាបញ្ញាក្តីបើវិរិយៈនោះហើយឆន្ទៈនោះមានកម្លាំងប្រព្រឹត្តចំនៅក្នុងអារម្មណ៍ណាមួយក៏នាំសម្បយុត្តធម៌ទាំងឡាយដូចជាវិរិយៈដូចជាចិត្តៈដូចជាបញ្ញាក្តីឲ្យចុះសុខនៅក្នុងវត្ថុដែលជាអារម្មណ៍នោះអញ្ចឹងនៅក្នុងឋានៈនោះឯងវិរិយៈចិត្តៈបញ្ញាក៏បង្អោនទៅតាមអំណាចរបស់ឆន្ទៈឆន្ទៈឈ្មោះថាអធិបតិក្នុងឋានៈណាដែលវិរិយៈមានកម្លាំងនាំធម៌ទៅទីទីទៀតព្រមទាំងធម៌ដែលជាឆន្ទៈដែលមានឈ្មោះថាអធិបតីនេះផងដែរឲ្យបង្អោនទៅតាមអំណាចរបស់ខ្លួនធ្វើឲ្យមានសេចក្តីឧស្សាហ៍ចាត់ចែងនៅក្នុងកិច្ចនីតិរបស់ខ្លួនអញ្ចឹងវិរិយៈឡើងធ្វើជាអធិបតីធម៌ដតីទៀតដែលនៅសល់ទោះបីជាមានបញ្ញាឬក៏ឆន្ទៈនៅការរួមជាមួយនឹងវិរិយៈក៏ដោយក៏បង្អោនទៅតាមអំណាចរបស់វិរិយៈវិរិយៈនោះឯងបានឈ្មោះថាអធិបតីសូម្បីចិត្តនិងបញ្ញាក៏ប្រព្រឹត្តទៅនៅក្នុងដំណើរនេះដូចគ្នាអញ្ចឹងយើងឃើញថាពេលដែលឆន្ទៈធ្វើជាអធិបតីវិរិយៈដែលកើតជាមួយនឹងឈ្មោះថាអធិបតីទៀតទេអត់ទេអត់ទេលោកគ្រូមិនបានឈ្មោះជាអធិបតីទេអធិបតីទៀតមិនបានមែនទេអញ្ចឹងយើងឃើញថាអធិបតីសភាពជាធំដូចគ្នាក៏ប៉ុន្តែបាទថានៅក្នុងកលលៃនឹងធំគឺថាធំតែមួយតែឯងគឺដាច់តែម្ដងណាគឺអត់មានអ្នកធំដូចគ្នាដូចជាមួយនឹងការទ្រង់បានច្រើនគ្នាហើយធំបបិននេះគឺអត់មានទេខុសគ្នាអំពីសភាពរបស់ឥន្ទ្រីដូចដែលយើងបានសិក្សាហើយបាទអញ្ចឹងនៅក្នុងនេះយើងឃើញថាការឧបការៈរបស់ធម៌ដែលជាអធិបតិដែលធ្វើជាបច្ច័យឧបការៈហើយគឺថាចិត្តទាំងឡាយណាដែលកើតព្រមជាមួយនឹងខ្លួនចេតសិកទាំងឡាយណាដែលកើតព្រមជាមួយនឹងខ្លួនក៏រមែងដល់សភាពដែលប្រកបជាមួយនឹងឆន្ទៈហើយនោះក៏នឹងអាចប្រព្រឹត្តទៅសូម្បីតែក្នុងខណៈនោះចិត្តដែលមានឆន្ទៈជាអធិបតីកើតឡើងហើយអញ្ចឹងមានរូបកើតបានទេអាចនឹងឧបការៈឲ្យរូបកើតបានទេក៏នឹងឧបការៈឲ្យរូបកើតបានដូចជាចិត្តតែជារូបជាដើមអញ្ចឹងចិត្តដូចណាដែលមានឆន្ទៈធ្វើជាអធិបតីហើយពេលដែលខ្លួនធ្វើជាបច្ច័យក៏មិនមែនជាបច្ច័យដល់ត្រឹមតែនាមដែរអាចនឹងជាបច្ច័យដល់រូបពីព្រោះនៅក្នុងនេះគឺចិត្តដែលមានកម្លាំងកើតឡើងអញ្ចឹងក៏ឧបការៈដល់រូបរូបដែលកើតអំពីចិត្តប្រភេទនេះយើងហៅថាចិត្តតែជារូបបាទចិត្តតែជារូបអញ្ចឹងដោយតែបកអានអង្គធម៌បរមត្ថកម្មពីម្សិលមិញអញ្ចឹងតេតតងនឹងជាវណ្ណៈបាទតេតតងនឹងជាវណ្ណៈដោយត្រង់អ
អញ្ចឹងនៅក្នុងនេះលោកគ្រូបានអធិប្បាយឲ្យជ្រាលជ្រៅទាក់ទងដល់ការសម្ពយុទ្ធដតីដតីច្រើនទេត្រឹមតែឲ្យយល់អង្គផលប៉ុន្តែឥឡូវនេះយើងនៅក្នុងចំណុចសំខាន់របស់មេរៀនយើងគឺអវិជ្ជាឧបការៈដល់អបញ្ញាភិសង្ខារដោយអំណាចនៃអធិបតេយ្យណាដោយអំណាចនៃអធិបតេយ្យអញ្ចឹងអវិជ្ជាឧបការៈអធិបតេយ្យក្នុងសភាពណាមួយបាទឥឡូវនៅក្នុងអធិបតី4អត់មានឈ្មោះអវិជ្ជាគឺមោហចេតសិកហ្នឹងទេឬក៏ឧបការៈយ៉ាងម៉េចដោយសភាពជាអារម្មណ៍ឬក៏ដោយសភាពជាអធិបតីអជាតាអធិបតីបច្ច័យដោយសភាពកម្មយកជាអារម្មណ៍លោកគ្រូបាទដោយសភាពកម្មយកជាអារម្មណ៍អញ្ចឹងឧបការៈដោយអំណាចនៃអរមណាធិបៈបតេអញ្ចឹងនៅក្នុងអធិបតេយ្យបច្ច័យនេះគឺឧបការៈដោយអំណាចនៃអរម្មណាធិបតេយ្យបច្ច័យអញ្ចឹងនៅក្នុងទីនេះយើងនឹងអាចឃើញបានតទៅទៀតថាសភាពនៃការឧបការៈយ៉ាងច្រើនរបស់មោហៈដែលឧបការៈដល់ផលដតីទៀតដែលជាបច្ចយប័នធរជាពិសេសគឺដល់អកុសលចិត្តនេះឯងដល់អកុសលចេតនានេះឯងគឺថាអវិជ្ជានៅជំរុញរុញច្រានដោយសភាពធ្វើឲ្យចេតនាដែលជាអកុសលចេតនានឹងមុតមមធ្ងន់នៅក្នុងអារម្មណ៍នឹងធ្ងន់នៅក្នុងអារម្មណ៍ដើម្បីប្រព្រឹត្តនៅអកុសលកម្មនឹងឲ្យសម្រេចទៅបានអញ្ចឹងនៅក្នុងពេលហ្នឹងគឺថាការតោងជាប់ដោយសភាពជាអារម្មណ៍នឹងទោះបីជានៅក្នុងភពភូមិដតីណាក៏ដោយហើយតែតេតងនឹងលោកយៈនេះគឺថារមែកឲ្យសម្រេចប្រព្រឹត្តទៅដោយពិតប្រកបដោយការធ្វើទុកឲ្យធ្ងន់នៅក្នុងសភាពរបស់អារម្មណ៍ហ្នឹងចំពោះនៅក្នុងពាក្យថាតេតងជាមួយនឹងអនន្តរៈវិញអនន្តរៈវិញយើងក៏អាចដឹងបាននៅក្នុងន័យនេះដោយលោកសំដែងពាក្យថាអនន្តរៈគឺធម្មជាតិដែលមិនមានចន្លោះពីព្រោះមកវិពាកអន្តរៈនឹងប្រែថាចន្លោះចន្លោះឬក៏លំដាប់លំដាប់បាទអន្តរៈនឹងហើយដល់ទៅពេលពាក្យថាអនន្តរៈគឺថាមិនមានចន្លោះបាទអញ្ចឹងរវាងបានន័យថាចន្លោះខណ្ឌឬក៏លំដាប់នៃធទាំងឡាយឯណារមែងមិនមានធទាំងឡាយនោះឈ្មោះថាអនន្តរៈអនន្តរៈភាវេនៈឧបការកោធម្មោបាទធដែលឧបការៈដោយសភាពមិនមានចន្លោះឈ្មោះថាអនន្តរបច្ច័យអញ្ចឹងនៅក្នុងអនន្តរបច្ច័យនេះគឺថាពុនាមធគឺចិត្តនិងចេតសិកទាំងឡាយរមែងជួយឧបការៈដល់គ្នានិងគ្នាបាទជួយឧបការៈដល់គ្នានិងគ្នាប៉ុន្តែការឧបការៈដល់គ្នានិងគ្នានេះគឺមិនមែនបានន័យថាកំពុងតែកើតឡើងជាមួយគ្នាឲ្យឧបការៈទេបាទគឺលោកបានបញ្ជាក់ឲ្យយើងជ្រាបដោយអត្តបទដែលបងបានអានបាញ់មកអញ្ចឹងថាចិត្តនិងចេតសិកដែលកើតឡើងមុនជាបច្ច័យឧបការៈដល់នាមធគឺចិត្តនិងចេតសិកដែលកើតឡើងក្រោយឲ្យកើតឡើងជាប់តគ្នាដោយមិនមានវាចៈណាអញ្ចឹងគឺឲ្យកើតឡើងជាប់តាមលំដាប់តគ្នាគឺមិនមានអ្វីចូលមករារាំងថាមិនឲ្យចិត្តឌុក្រោយហ្នឹងកើតឡើងគឺអត់មានទេអញ្ចឹងទៅបានលោកអាចសំដែងវិធ័យចិត្តជាបញ្ចធិរវិថីឬមโนធិរវិថីថាចិត្តដុំនេះរលត់ហើយចិត្តដុំនេះកើតចិត្តដុំនេះរលត់ហើយចិត្តដុំនេះកើតឃើញទេអាចសំដែងបានអញ្ចឹង
ពីព្រោះអីពីព្រោះដោយការឃើញនៅសភាពរបស់អនន្តរបច្ច័យហ្នឹងអញ្ចឹងដូច្នេះការឧបការៈឧទាហរណ៍ថាចិត្តដួងមុនដែលរលត់តើឧទាហរណ៍ថាបញ្ចទ្វារាវចនៈបើបញ្ចទ្វារាវចនៈមិនទាន់រលត់ទេចក្ខុវិញ្ញាណឬសតវិញ្ញាណធានវិញ្ញាណកើតពីខាងក្រោយបានទេមិនបានទេលោកគ្រូកើតមិនបានអញ្ចឹងការរលត់ចុះនៃបញ្ចទ្វារាវចនៈគឺជាបច្ច័យឧបការៈដើម្បីឲ្យចក្ខុវិញ្ញាណឬសតវិញ្ញាណឬធានវិញ្ញាណជាដើមកើតឡើងអញ្ចឹងការរលត់ទៅរបស់បញ្ចទ្វារាវចនៈគឺធ្វើសភាពជាអ្នកឧបការៈដើម្បីឲ្យចក្ខុវិញ្ញាណសោតវិញ្ញាណធានវិញ្ញាណជាដើមកើតឡើងអញ្ចឹងដូច្នេះចេតសិកចិត្តនិងចេតសិកដែលលោកឲ្យតែលោកសំដែងថាជាអនន្តរបច្ច័យហ្នឹងគឺចិត្តឌុំដំបងដែលកើតឡើងបាទជាអនន្តរបច្ច័យដល់ចិត្តឌុំទី2អញ្ចឹងបើយើងចាប់និយាយអំពីបញ្ចទ្វារាវចនៈទី1អញ្ចឹងចក្ខុវិញ្ញាណទី2មានទេបើចក្ខុវិញ្ញាណរលត់ហើយអ្នកណាទៀតចិត្តឌុំណាទៀតបញ្ចទ្វារាវចនៈនឹងកើតឡើងសម្បតិឆន្ទៈលោកគ្រូអត់ទេសម្បតិឆន្ទៈសម្បតិឆន្ទៈបញ្ចទ្វារាវចនៈចក្ខុវិញ្ញាណសម្បតិឆន្ទៈសន្តិរណៈមិនយ៉ាងចាអញ្ចឹងពេលដែលបញ្ចទ្វារាវចនៈរលត់គឺជាអនន្តរបច្ច័យដល់ចិត្តឌុំទី2គឺចក្ខុវិញ្ញាណអញ្ចឹងពេលដែលចក្ខុវិញ្ញាណរលត់ជាបច្ច័យដល់នរណាទៀតសម្បតិឆន្ទៈចិត្តអញ្ចឹងយើងឃើញក្នុងក្រុមចំណុចហ្នឹងយើងឃើញថាចិត្តដែលរលត់ទៅហ្នឹងគឺមិនមែនរលត់ទៅដោយតួតទេគឺធ្វើជាបច្ច័យឧបការៈដល់ចិត្តឌុំក្រោយអញ្ចឹងការរលត់ទៅរបស់ចិត្តឌុំមុននោះឯងចិត្តដែលឌុំមុនដែលកើតឡើងនឹងឯងធ្វើជាអនន្តរបច្ច័យឲ្យចិត្តឌុំក្រោយកើតអញ្ចឹងនៅក្នុងនេះទៅយើងឃើញថាការរលត់ទៅរបស់ចិត្តនិងចេតសិកទាំងឡាយដែលរលត់ទៅហើយគឺមិនមែនរលត់ទៅដោយតទេរលត់ទៅដោយឥតប្រយោជន៍ឬក៏យើងថារលត់ទៅដោយមិនធ្វើអ្វីសោះនោះក៏ទេគឺរមែងប្រព្រឹត្តទៅដើម្បីជាបច្ច័យជួយឧបការៈឲ្យចិត្តឌុំត្រើយកើតឡើងអញ្ចឹងចិត្តឌុំទី1ជាបច្ច័យឧបការៈគឺឈ្មោះថាអនន្តរៈបងលើកចាំអង្គផលរបស់អនន្តរៈបច្ច័យចាំអង្គផលហ្នឹងអន្តរបច្ច័យបានដល់789ដួង789ទៀតចេតសិកចេតសិកទាំងអស់52បាទហើយយ៉ាងម៉េចទៀតដែលរលត់មានទេចាបាទឬបើយើងនិយាយថា789ចេតសិក52ដែលកើតមុនត្រង់កន្លែងនេះចប់តែចិត្តរបស់ព្រះអរហន្តដែលរលត់ទៅហើយដែលពេលលោកធ្វើបរិនិព្វានចប់តែណាអាចជាបច្ច័យឧបការៈដល់បដិសន្ធិចិត្តទៀតទេมันអាចជាបច្ច័យបានទេអញ្ចឹងយើងត្រូវវាណាចាចុះបើបឋជនយើងវិញចាប់តែចិត្តទុកយកក្រោយហើយជាបច្ច័យហ៎ចាបើជាបច្ច័យឧបការៈអានហើយជាអានន្តរបច្ច័យដល់បដិសន្ធិតាមគ្រប់សត្វទាំងអស់អញ្ចឹងមានអ្នកណានៅត្រាច់ចរថាតែយើងពីដើមយើងនិយាយពីអីសម្បវេសីស្លាប់ទៅរងចាំ7ថ្ងៃបានទៅរកកំណើតអីចឹងរួចកន្លែងចាប់កំណើតឃើញត្រូវរងចាំ7ថ្ងៃអីបានទៅរកកន្លែងមានទេចាមានអត់អញ្ចឹងមានកន្លែងហ្នឹងបានទេបើសិនជាបច្ច័យនឹងប្រព្រឹត្តទៅយ៉ាងហ្នឹងមានទេអ
មានទេគ្រូតែទៀតទេបាទគឺដឹងតែចប់តែហើយគឺបដិសន្ធិតែតែម្ដងមែនទេចាបាទអញ្ចឹងចាស់ពីដើមហ្នឹងគេនិយាយពាក្យហ្នឹងបើយើងអត់តែរៀនបច្ច័យគេនិយាយពាក្យអូសំបវេសីសត្វខ្លាប់លើគេសំលើពាក្យហ្នឹងបងខ្លាប់ណាសំបវេសីសត្វគេថាសត្វមិនទាន់ចាប់កំណើតកំពុងរកកន្លែងកើតតែគ្រូបាទសំបវេសីនៅនៅមិនទាន់កើតហ្នឹងអឺគេហៅស្អីគេសំបវេសីហ្នឹងគេថានៅដើររកកំណើត7ថ្ងៃបើរកកន្លែងកើតខឹងកើតអីទៅកន្លែងនេះពាក្យសំបវេសីគេថាសត្វដែលនៅកើតទៀតយើងនិយាយអញ្ចឹងសត្វដែលមានការកើតជាប្រក្រតីបងហ្នឹងខ្ញុំមិនហ្នឹងហៅសំបវេសីហើយបងមរិនមិនហ្នឹងសំបវេសីទាំងអស់ហ្នឹងឲ្យតែអ្នកនៅត្រាច់នៅក្នុងវត្តសង្សារហ្នឹងហៅសំបវេសីតែនៅបងត្រាស់សំបវេសីជាមួយនឹងពាក្យភូតាតាមសកលសង្ឃាតាមឯងព្រះអង្គត្រាស់ហៅព្រះអរហន្តអញ្ចឹងណាចាហើយយើងប្រែតាមតាមពាក្យហ្នឹងទៅអឺបើប្រែតាមពាក្យទាំងអស់ហ្នឹងប្រែតាមវេយ្យាករណ៍អ្នកដែលថាហ្នឹងអត់ខុសទេអ្នកដែលនិយាយថាទេនៅដើររួមកន្លែងកើតអត់ខុសទេតាមវេយ្យាករណ៍ណាចាវេយ្យាករណ៍អាចប្រែបានអញ្ចឹងហើយពាក្យតភូតៈហ្នឹងក៏មិនអាចថាព្រះអរហន្តបានណាពីព្រោះអីភូតៈហ្នឹងប្រែថាអ្នកកើតអ្នកកើតហើយអ្នកកើតហើយបាទប៉ុន្តែដល់ពេលអត្តរបស់ផលគឺថាជ្រាលជ្រៅអញ្ចឹងឥឡូវនេះយើងឃើញថាចិត្តដែលរលត់ទៅបន្តគ្នាហ្នឹងគឺអត់មានអ្វីរារាំងទេព្រោះវាបច្ច័យឲ្យគ្នាអញ្ចឹងណាបច្ច័យឲ្យគ្នាអញ្ចឹងអញ្ចឹងមានអ្នកដែលថាស្លាប់ហើយមិនកើតទៀតហ្នឹងគឺមានតែមួយទេគឺចិត្តិរបស់ព្រះអរហន្តហ្នឹងឯងมันអាចធ្វើជាអនន្តរបច្ច័យអនន្តរបច្ច័យកាត់ផ្ដាច់នៅកន្លែងបរិនិព្វាននៃចុតិហ្នឹងនៅកាត់នៅហ្នឹងបើអត់មានអត់មានបរិនិព្វាននៃចុតិកាត់នៅហ្នឹងទេគឺថានៅតែអនន្តរបច្ច័យឧបការៈឲ្យជាប់តគ្នាជានិច្ចអញ្ចឹងបុគ្គលដែលបានអរហត្តមគ្គហើយគឺបុគ្គលនោះឈ្មោះថានឹងត្រូវបានកាត់ផ្ដាច់នៅក្នុងអំណាចរបស់អនន្តរបច្ច័យត្រង់បរិនិព្វាននៃចុតិនោះឯងបើសិនជាពុទ្ធជនយើងចុតិបដិសន្ធិចុតិបដិសន្ធិអញ្ចឹងសូមថាអំណាចរបស់អនន្តរបច្ច័យនៅតែមានរហូតមែនទេចាសូមថាមានរហូតមិនមានមកគឺសម្រាប់ពុទ្ធជនយើងហ្នឹងអញ្ចឹងតែឈ្មោះថាចិត្តហ្នឹងអញ្ចឹងដោយអំណាចបច្ច័យទាំងអស់ហ្នឹងទៅប្រអប់បញ្ញត្តិហើយចិត្តហើយចិត្តសកបានហ្នឹងប្រសិនបើអត់អត់មានការយល់ដឹងនៅក្នុងអំណាចបច្ច័យហ្នឹងទេក៏មិនអាចបញ្ញត្តិបានអញ្ចឹងឃើញថាសម្បញ្ញុត្តិញាណរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺទាំងហេតុទាំងបច្ច័យហ្នឹងគឺដឹងទាំងអស់តែម្ដងបាទដឹងទាំងអស់តែម្ដងអញ្ចឹងពេលណាដែលចិត្តនិងចេតសិករដុំមុនរលត់ហើយអញ្ចឹងផលដែលជាបច្ចយប៉ុណ្ណេះគឺផលចិត្តនិងចេតសិករដុំក្រោយគឺចិត្តទាំង89ចេតសិក52ហ្នឹងជាបច្ចយប៉ុណ្ណេះអញ្ចឹងត្រង់កន្លែងនេះយើងតទៅមុខទៀតយើងឃើញថាចោះអវិជ្ជាឧបការៈដោយអំណាចអនន្តរៈយ៉ាងដូចបដិច្ចបើឧបការៈអញ្ចឹងឧបការៈយ៉ាងដូចបដិច្ចបើអាចយល់ទៅដល់បានទេអាចអធិប្បាយបន្តិចបានទេចា
អធិប្បាយម្នាក់បន្តិចមើលអវិជ្ជាឧបការៈដល់អីអវិជ្ជាឧបការៈដល់ណាអន្តរបច្ច័យតាមបន្តិចមើលអវិជ្ជាឧបការៈដោយអនន្តរបច្ច័យនោះគេហៅដូចជាអកុសលចិត្តមួយដែលសត្វធ្វើទុកហើយគេចុតិទៅចុតិចិត្តក្តីសន្ធិគឺអកុសលចិត្តនោះជាអវិញ្ញាចិត្តនោះនឹងទៅក្តីសន្ធិទៀតអកុសលចិត្តដែលជាអនន្តរបច្ច័យនោះនឹងបន្តទៅភពមួយផ្សេងទៀតបន្តទៅរហូតរៀងទៅនោះហើយហៅថាអនន្តរបច្ច័យក៏នៅក្នុងអត្ថភាពនេះក៏ដូចគ្នាគឺនៅក្នុងអត្ថភាពនេះបើអកុសលណាមួយដែលមានជាអនន្តរបច្ច័យហើយនោះតែងផលបន្តទៅជារៀងរហូតដល់អនេកជាតិដែលមិនចេះចប់មិនចេះចោលរហូតដល់ចុងកិច្ចចិត្តរបស់ព្រះអរហន្តត្រូវបានបញ្ចប់នៅអនន្តរបច្ច័យជាតែអបការៈដល់អរិយនោះមិនដឹងថាមកពីលើព្រមសូមអរគុណទៀតអញ្ចឹងអំណាចអនន្តរបច្ច័យយ៉ាងនឹងដដែលឥឡូវយើងនិយាយថាអវិជ្ជាឧបការៈដល់អកុសលចេតនាដោយអំណាចអនន្តរបច្ច័យនៅក្នុងនេះយើងត្រូវសម្បត្តិធនលើពាក្យថាចិត្តនិងចេតសិកដូចមុនដែលរលត់ទៅឧបការៈដល់ចិត្តនិងចេតសិកដូចក្រោយដែលកើតឡើងណាអញ្ចឹងយើងចាំអញ្ចឹងប្រសិនបើចិត្តនិងចេតសិកដូចមុនដែលរលត់ទៅនឹងមានអវិជ្ជាការរួមជាមួយអញ្ចឹងក៏ឧបការៈដល់ចិត្តនិងចេតសិកដូចក្រោយដែលមានអវិជ្ជាជាមួយការជាមួយអញ្ចឹងត្រង់នេះយើងនិយាយដល់អកុសលចិត្តមែនទេចាបាទដល់អកុសលចិត្តអញ្ចឹងនៅក្នុងលោភៈចវនៈយើងឃើញថាមានអវិជ្ជាមានលោកគ្រូបាទអញ្ចឹងលោភៈចវនៈមានអវិជ្ជាកើតដូចទី1រលត់អញ្ចឹងក៏ឧបការៈឲ្យលោភៈចវនៈដូចទី2ដែលមានអវិជ្ជាកើតទី1កើតតទៅទៀតបានមែនទេចាអាហ្នឹងលោកគ្រូលើកត្រង់កន្លែងចំណុចងាយណាណាចំណុចពិបាកទៀតអាហ្នឹងយើងត្រូវដេញប្រពុកទៀតប៉ុន្តែអាហ្នឹងឲ្យយើងយល់អញ្ចឹងអញ្ចឹងបាទលោភៈចវនៈដូចទី1រលត់លោភៈចវនៈដូចទី2នឹងកើតឡើងអញ្ចឹងអាដូចទី1ដែលរលត់ហ្នឹងឧបការៈឲ្យដូចទី2កើតឡើងអញ្ចឹងនៅក្នុងហ្នឹងមានអវិជ្ជាអញ្ចឹងអវិជ្ជាឧបការៈដោយអនន្តរៈហ្នឹងដូចគ្នាបាទដូចគ្នាអញ្ចឹងយល់ហើយដល់ចំណុចហ្នឹងណាចា៎ហ្នឹងគឺដើម្បីឲ្យងាយចាប់បានហើយនៅមានតណ្ហាទៀតទេបាទចាប់ត្រង់អនន្តរបច្ច័យនឹងបានហើយសមអនន្តរបច្ច័យក៏កំពុងទៅបានទីប្រអង្គផលបរមត្ថរបស់សមអនន្តរបច្ច័យក៏អត់ខុសគ្នាប្រហែលដែរអញ្ចឹងដូចគ្នាយ៉ាងអាចយល់បានទេបងតំណាងហើយបន្តោសច្ចវនៈឌុំទី1អញ្ចឹងណាឧបការៈដល់តោសច្ចវនៈដូចទី2ដូចគ្នាហើយអាចធ្វើជាមនោទ្វារបស់មនោកម្មបានទៀតចវនៈ2ហ្នឹងដែលជាអកុសលខាងទុច្ចរិតអាចធ្វើបាន
តែមោហៈជាបណ្ឌិតអត់ទេអត់ធ្វើជាមនោទ្វារឲ្យមនោកម្មសម្រាប់ទេបើជាបណ្ឌិតពីរហ្នឹងធ្វើបានទៀតហ្នឹងមិននិយាយទៀតទៅមកឲ្យសម្រាប់កម្មអញ្ចឹងតានឹងតានឹងចាប់បានហើយណាអន្តរបច្ច័យអវិជ្ជាឧបការៈតានឹងណាបាទអញ្ចឹងទៅបានសម្ដែងនៅក្នុងអំណាចនៃការឧបការៈរបស់អវិជ្ជាដែលឧបការៈដល់អកុសលចេតនាហ្នឹងគឺឧបការៈយ៉ាងហ្នឹងឧបការៈយ៉ាងច្រើនយ៉ាងហ្នឹងអញ្ចឹងឥឡូវបងចូលទៅសហជាតៈឬក៏និស្សយៈសហជាតៈមុនបាទសហជាតៈមុនលោកគ្រូតាមមកចា៎ខ្ញុំសូមរញ្ញាសហជាតៈបច្ចយៈសហជាតៈបោកនឹងបច្ចយៈទៅជាសហជាតៈបច្ចយៈពាក្យថាសហជាតៈមកពីសហបោកជាតៈតហប្រែថាព្រមគ្នាជាមួយនឹងគ្នាជាតៈប្រែថាកើតហើយពាក្យថាជាតៈមានវចនៈថាថាជាយៈតៃតេស្មើនឹងជាតោតែថាធរឯណារមែងកើតឡើងព្រោះហេតុដូច្នោះធរនោះឈ្មោះថាជាតៈពាក្យថាសហជាតៈមានវចនៈថាថាសហជាតោតេស្មើនឹងសហជាតោតែថាធរឯណាដែលកើតឡើងហើយព្រមគ្នាដល់បច្ចយុបនៈធរព្រោះហេតុដូច្នោះធរនោះឈ្មោះថាសហជាតៈពាក្យថាសហជាតៈបច្ចយៈមានវចនៈថាថាសហជាតោហតវាឧបការកោធម្មោស្មើនឹងសហជាតៈបច្ចយោប្រែថាធម៌ដែលកើតឡើងធម៌ដែលកើតព្រមគ្នាហើយជាអ្នកឧបការៈដល់គ្នាឈ្មោះថាសហជាតៈបច្ចយៈសហបច្ចយៈបានដល់នាមធម៌និងរូបធម៌ជាបច្ច័យឧបការៈដល់នាមធម៌និងរូបធម៌ដែលកំពុងកើតរួមគ្នានោះឲ្យកើតឡើងដោយអំណាចសហជីវកបច្ច័យបានន័យថាបច្ចយៈធម៌និងបច្ចយុបនៈធម៌កំពុងកើតក្នុងខណៈចិត្តតែមួយជាមួយគ្នាគឺកើតឡើងព្រមគ្នានោះឯងឈ្មោះថាសហជីវកបច្ចយៈឧបមាដោយអណ្ដាតភ្លើងនិងពន្លឺភ្លើងនោះឯងក្នុងការមានអណ្ដាតភ្លើងតាមឡើងហើយពន្លឺភ្លើងក៏រមែងកើតឡើងផងដែរនឹងពោលថាអណ្ដាតភ្លើងកើតមុនពន្លឺភ្លើងកើតក្រោយក៏មិនមែនព្រោះអណ្ដាតភ្លើងនិងពន្លឺភ្លើងនោះរមែងកើតឡើងព្រមគ្នាក្នុងទីនេះអណ្ដាតភ្លើងជាបច្ច័យឧបការៈដល់ពន្លឺភ្លើងដែលកើតឡើងជាមួយនឹងអណ្ដាតភ្លើងឯងមានឧបមាយ៉ាងណាធម៌ទាំងឡាយដែលកើតឡើងរួមគ្នាបានដល់ចិត្តចេតសិកក្នុងរូបរមែងមានទាំងបច្ចយៈធម៌និងបច្ចយុបនៈធម៌រួមគ្នាក្នុងខណៈដែលកើតឡើងនោះឯងការចិត្តចេតសិកក្នុងរូបទាំងអស់ក៏កើតឡើងព្រមគ្នាផងនិងជាបច្ច័យឧបការៈដល់គ្នាទៅវិញទៅមកតាមសមគួរដូច្នេះទើបបានឈ្មោះថាសហជាតៈបច្ចយៈដោយអត្ថអភិធម្មថភាវិនីដេកាពោលថាអន្តណោអនុបតយាអហុបអត្តណោយើងអានអត្តណោមិនអន្តណោបងអត្តណោអត្តណោអនុបតយាអសហុបណានំបេអនុបតតោបកាសសៈបតិបាវិយៈសហុបណានំសហុបតយវគ្គេញ
បច្ចយោសហជាកបច្ចយោប្រែថាធម៌ដែលឧបការៈគ្នាដោយអំណាចញ៉ាំងធម៌ដែលកើតរួមគ្នាឲ្យកើតព្រមគ្នាគឺថាកាលខ្លួនมันកើតឡើងធម៌ដែលកើតរួមគ្នាក៏มันអាចកើតឡើងបានដោយគ្មាននឹងពន្លឺភ្លើងដែលនឹងកើតឡើងมันបានក្នុងកាលគ្មានអណ្ដាតភ្លើងព្រោះហេតុនោះទើបហៅថាសហជាកបច្ចយៈម្យ៉ាងទៀតក្នុងសហជាកបច្ច័យនេះធម៌ដែលកើតរួមគ្នាក្នុងចិត្តតែមួយជាមួយគ្នារមែងជាបច្ច័យធម៌มันបានទាំងអស់ឡើយចំណែកបច្ច័យយុបនៈធម៌នោះរមែងបានទាំងអស់គឺនាមខណ្ឌ4មហាពុទ្ធរូប4និងបដិសន្ធិហតិយវត្ថុរូបជាសហជាតបច្ច័យនិងជាសហជាតបច្ច័យបច្ច័យយុបនៈធម៌បានឧបាទិរូបទាំងអស់វាបដិសន្ធិហតិយវត្ថុរូបព្រមទាំងបវត្តិហតិយវត្ថុជាសហជាតបច្ច័យមិនបានប៉ុន្តែជាសហជាតបច្ច័យយុបនៈធម៌តែម្យ៉ាងសរុបសេចក្តីថាសហជាតបច្ច័យនេះធម៌ដែលកើតឡើងព្រមគ្នាក្នុងចិត្តតែមួយជាមួយគ្នានោះប្រមែងឧបការៈដល់គ្នានឹងគ្នាតាមសមគួរគឺធម៌ដែលកើតឡើងកន្លែងនោះបងបាត់ពាក្យខណៈក្នុងខណៈចិត្តតែមួយជាមួយគ្នាមិនក្នុងចិត្តទេបើក្នុងចិត្តបានតែចិត្តតែសឹងអត់ដល់រូបទេណាចាំបងគ្រូក្នុងខណៈចិត្តតែមួយក្នុងខណៈចិត្តតែមួយជាមួយគ្នាក្នុងខណៈចិត្តតែមួយជាមួយគ្នានោះប្រមែងឧបការៈដល់គ្នានឹងគ្នាតាមសមគួរគឺធម៌ដែលកើតឡើងព្រមគ្នាបានដល់ចិត្តចេតសិកនឹងរូបក្នុងខណៈដែលកើតឡើងបច្ច័យបច្ច័យធម៌និងបច្ច័យយកនៈធម៌កំពុងកើតឡើងរួមគ្នាក្នុងទីនោះតាមសង្គមក្នុងសហជីវៈបច្ច័យនេះសរុបអត់ទុកពីរប្រការគឺមួយបច្ច័យធម៌បានដល់បវត្តិបដិសន្ធិនាមខណ្ឌ4គឺចិត្ត89ចេតសិកសម្បយុទ្ធ52ដែលឧបការៈដល់គ្នានឹងគ្នាក្នុងចតុវោការភូមិក្តីនិងឧបការៈដល់នាមធម៌ដូចគ្នាជាមួយនឹងចិត្តតច្ចរូបបដិសន្ធិកម្មរូបក្នុងបញ្ចវោការភូមិក្តីមហាភូតរូប4គ្រប់ចម្ពោះគឺចិត្តតច្ចរូបមហាភូតរូបបដិសន្ធិកម្មជាកម្មជាមហាភូតរូបពាហិរៈមហាភូតរូបអាហារៈជាមហាភូតរូបអតតិយមហាភូតរូបអសញ្ញសត្តកម្មជ្ជមហាភូតរូបបវត្តិកម្មជ្ជរូបបវត្តិកម្មជ្ជមហាភូតរូបដែលឧបការៈដល់គ្នានឹងគ្នាដែលឧបការៈដល់ឧបាទិយរូបក្តីបញ្ចវោការៈបដិសន្ធិនាមខណ្ឌ4និងហតិយវត្ថុដែលឧបការៈដល់គ្នានឹងគ្នាជាសហជីតបច្ច័យបវត្តិបដិសន្ធិនាមខណ្ឌ4គឺចិត្ត89ដួងចិត្តសត្វសម្បយុទ្ធ52ដែលប្រកបទៅដោយការព្រាធៀបគ្នានឹងគ្នាចិត្តតច្ចរូបបដិសន្ធិកម្មជ្ជរូបក្តីឧបាទិយរូបទាំងអស់ក្តីមហាភូតរូបគ្រប់ប្រភេទក្តីបញ្ចវោការបដិសន្ធិនាមខណ្ឌ4និងហតិយវត្ថុដែលប្រកបទៅដោយការព្រាធៀបគ្នានឹងគ្នាក្តីជាសហជាតបច្ច័យយុបនៈធរសហជាតបច្ច័យជាសហជាតជាតសហជាតបច្ច័យជាបច្ច័យយុបនជាបច្ចុប្បន្នកាលជាបច្ចុប្បន្នកាលសហជាតបច្ច័យជាជានិកៈសតិនិងឧបធម្មមគ្គអបធម្មភកសតិសូមអរគុណចា៎បាទនៅក្នុងសហជាតនេះសហជាតបច្ច័យនេះលោកគ្រូមិនបែងចែក
ភូមិទេលោកគ្រូនិយាយសរុបទូទៅជាមុនសិនឲ្យយល់ពាក្យថាសហជាតិតាដើម្បីឲ្យយល់សហជាតិតានេះចាំយើងពិចារណាទៅតាមន័យដូចទៀតពីព្រោះនៅក្នុងនេះគឺត្រូវបែងចែកតាក់ទងជាមួយនឹងភូមិពីព្រោះបច្ច័យនេះតាក់ទងទាំងរូបទាំងនាមអញ្ចឹងឧបការៈគ្នាទៅវិញទៅមកបានទាំងរូបទាំងនាមផងដូចជានៅក្នុងបដិសន្ធិកាលរបស់នៅរបស់សត្វដែលកើតនៅក្នុងបញ្ចវការភូមិបដិសន្ធិចិត្តជាមួយនឹងហតិយវត្ថុជាដើមទាំងនេះគឺយើងត្រូវនិយាយបានដោយចំណែកភូមិបណ្ដប់ភូមិខ្លះមានតែបដិសន្ធិនាមខណ្ឌអញ្ចឹងភូមិខ្លះទៀតក៏មានតែបដិសន្ធិរូបដូចជានៅក្នុងអាសញ្ញសត្វជាដើមអញ្ចឹងយើងត្រូវបែងចែកទៅតាមអំណាចនឹងប៉ុន្តែនៅក្នុងទីនេះលោកគ្រូនិយាយដោយទូទៅជាមុនគឺចំពោះពាក្យថាសហជាតៈពាក្យថាសហជាតៈនេះគឺសំដៅយកធរដែលកើតឡើងបាទធរដែលកើតឡើងព្រមគ្នាតាមពិតនៅក្នុងទីនេះលោកសំដែងពាក្យថាជាតៈបើតាមតែការនិយមប្រែបាលីពាក្យថាជាតៈនេះគឺណាស់ទៅប្រែថាកើតហើយបាទកើតហើយក៏ប៉ុន្តែបើសំដែងថាកើតហើយយ៉ាងនេះក៏មិនអស់ន័យពីព្រោះអីពីព្រោះតៈនេះអាចនឹងប្រព្រឹត្តទៅនៅក្នុងកាលទាំង3គឺអតីតកាលបច្ចុប្បន្នកាលអនាគតកាលអញ្ចឹងដើម្បីកុំឲ្យអ្នកសិក្សាច្រឡំនៅពាក្យថាជាតៈអាចនឹងប្រែថាអនាគតកាលឬអតីតកាលគឺទៅលោកសំដែងទៅលោកសំដែងវិជ្ជាណដ្ឋៈរបស់ពាក្យជាតៈជាបច្ចុប្បន្នកាលបាទជាបច្ចុប្បន្នកាលសំដែងថាជាយតីតិជាតោគឺសំដែងយ៉ាងនេះពាក្យថាជាតៈនេះអ្នកសិក្សាមិនអាចប្រែថាកើតហើយទៀតទេគឺត្រូវប្រែថាកើតគឺកំពុងកើតជាដើមអញ្ចឹងនៅក្នុងទីនេះពាក្យថាសហហើយនឹងជាតៈគឺប្រែថាកើតព្រមគ្នាការកើតព្រមគ្នានេះគឺលោកសំដៅដោយការកំណត់យកគណៈចិត្តធ្វើជាពេលវេលានៃការកំណត់ពាក្យថាសហជាតៈបើសិនណាមិនយកគណៈចិត្តមួយមកកំណត់ទេក៏នឹងពោលពាក្យថាសហជាតៈនេះឲ្យយល់បានដោយលម្អិតអញ្ចឹងឧទាហរណ៍ថានៅក្នុងគណៈចិត្តមួយគឺនៅក្នុងគណៈបដិសន្ធិនៅក្នុងគណៈបដិសន្ធិមួយគឺថាផលដែលកើតឡើងនោះគឺមានបដិសន្ធិចិត្តហើយនឹងចេតសិកសម្បយុត្តហើយបើចំពោះបញ្ចវោការគុំយើងក៏មានកម្មិច្ចរូបកើតក្នុងនោះដែរអញ្ចឹងរវាងកម្មិច្ចរូបដែលកើតព្រមគ្នាជាមួយបដិសន្ធិចិត្តនិងចេតសិកសម្បយុត្តនោះដែលកើតព្រមគ្នាក្នុងគណៈបដិសន្ធិតែមួយជាមួយគ្នាអញ្ចឹងលោកឲ្យថតទាំងនោះឈ្មោះថាបដិឈ្មោះថាសហជាតៈហើយទាំងកម្មិច្ចរូបទាំងចេតសិកសម្បយុត្តទាំងបដិសន្ធិចិត្តហ្នឹងតែបានទេបងចឹងអញ្ចឹងយកពាក្យថាសំសហជាតៈហ្នឹងបានទេចាគឺថាកំណត់នៅក្នុងគណៈតែមួយជាមួយគ្នាហ្នឹងឧទាហរណ៍ដូចជានៅក្នុងគណៈលោភៈជាវណ្ណចិត្តកើតដងទី1កើតដងទី1កើតមានចេតសិកប្រមាណដងដែលកើតជាមួយលោភៈចេតសិកដងទី1មានចេតសិកប្រកប19ដងអង្គ19ដងអញ្ចឹងពេលដែលចិត្តនឹងកើតចិត្តតែជារូបកើតទេចិត្តតែជារូបដែលកើតអំពីលោភៈហ្នឹងកើតទេកើតលោកគ្រូអត់គឺក្នុងបដិសន្ធិឯងលោកគ្រូកើតនៅក្នុងឧបាទខណៈឬថេតេខណៈឧបាទខណៈ
អេលោកគ្រូអឺបាទតែថាមានកម្លាំងច្រើនចាខ្ញុំហិចចាំហិចបងអេលោកគ្រូមានប្រសាសន៍មិញថាអេឧទាហរណ៍អលបអកសលចិត្តលោកភ័ក្រនឹងកើតអឺនៅក្នុងចង់ចង់ថាអេបដិសន្ធិលោកគ្រូលោកគ្រូចិត្តដូចទី1លោកគ្រូមិញហ្នឹងលោកគ្រូឧបមាអំពីសហជីវតៈចាលោកគ្រូឧទាហរណ៍ខណៈចិត្តបដិសន្ធិអញ្ចឹងណាចាចាអញ្ចឹងមើលបាននេះទៅនៅក្នុងបដិសន្ធិអញ្ចឹងពេលហ្នឹងអឺពេលហ្នឹងមានចិត្តកើតដែរលោកគ្រូក្នុងបដិសន្ធិថាម៉េចបងខ្ញុំចង់ថាមានពេលហ្នឹងមានចិត្តដែរអឺនៅក្នុងបដិសន្ធិគេមានតកម្មមួយជ្រុះឯងលោកគ្រូជួយកុំឲ្យខ្ញុំចាប់អត់ក្នុងគណៈបដិសន្ធិមិនមានបដិសន្ធិចិត្តកើតមិនយ៉ាងណាចាចាបដិសន្ធិចិត្តចិត្តសឹកហើយនឹងរូបអូកែមកជារូបអញ្ចឹងលោកគ្រូចាអូលោកគ្រូខ្ញុំស្មានទៅចិត្តតែជារូបលោកគ្រូបងសរុបដោយទូទៅណាចាចាចាលោកគ្រូចាប់បានណាទៅពេលយើងបែងចែកតាមភូមិភូមិខ្លះនៅក្នុងគណៈបដិសន្ធិវាមានតែកម្មជារូបភូមិខ្លះទៀតក៏មានតែចិត្តចាចាចាលោកគ្រូចាប់បានសូមអរគុណចំណងតែច្រើនអញ្ចឹងនៅក្នុងពេលហ្នឹងបដិសន្ធិចិត្តចេតសិកសម្បយុត្តនិងកម្មជារូបនៃការព្រមគ្នានៅក្នុងគណៈបដិសន្ធិហ្នឹងដោយឈ្មោះថាសហជីវតាហើយអញ្ចឹងចាប់ចាប់តើណាបងណាចាហើយឥឧលោកគ្រូមិញឧទាហរណ៍សູ້ពាក្យមួយថាអញ្ចឹងឧទាហរណ៍ថាលោភៈជាវណ្ណៈលោភៈជាវណ្ណៈចិត្តកើតក្នុងលោភៈមូលចិត្តដូងទី1ហ្នឹងលោកគ្រូសູ້ថាមានចេតសិកប្រមាណដូងថាមាន19អញ្ចឹងចេតសិកទាំង19ហ្នឹងឈ្មោះថាសហជាតៈជាមួយលោភៈមូលចិត្តហ៎ឈ្មោះលោកគ្រូឈ្មោះបានព្រោះកើតព្រមគ្នាសហជាតៈឲ្យព្រោះកើតព្រមគ្នាអញ្ចឹងនៅក្នុងហ្នឹងពេលដែលចិត្តនឹងកើតហើយមានចិត្តតែជារូបកើតទេអេក្នុងបដិសន្ធិអត់ទេលោកគ្រូសູ້មកលោភៈឲ្យបដិសន្ធិលោកគ្រូឆប់អត់ចាចាចាលោភៈដូចទី1ឲ្យមានលោកគ្រូមានចិត្តតច្រូបកើតបាទចិត្តតច្រូបដែលកើតអំពីលោភៈមូលចិត្តហ្នឹងកើតនៅក្នុងគណៈនៃឧបាទកគណៈឬក៏ភេតិគណៈរបស់លោភៈមូលចិត្តអឺត្រូវកើតនៅក្នុងអឺឧបាទកគណៈលោកគ្រូបាទមិនដឹងលោកគ្រូនិយាយអឺអង្គទីហោអំពីសហជីវតៈនៅក្នុងបរិសន្ធិលោកគ្រូលើកសរុបទាំងអស់រួចហើយណាដល់នេះលោកគ្រូស៊ូមួយទៀតណាបងកុំឲ្យច្រឡំគ្នាលោកគ្រូប្រហែលជាមកពីនិយាយញ៉ាំហើយណាតែចាំបងចាប់មកដេញមកតាំងគ្រូអញ្ចឹងនៅក្នុងហ្នឹងក៏មានចិត្តតច្ចរូបកើតដែរអញ្ចឹងទាំងអស់ហ្នឹងបើចិត្តតច្ចរូបហ្នឹងវាកើតនៅក្នុងភេតិគណៈរបស់លោកភៈមូលចិត្តមិនកើតនៅក្នុងឧបាទគណៈទេលោកនេះលោកគ្រូឧទាហរណ៍ដើម្បីឲ្យយល់ពីសហជីវតៈឧទាហរណ៍ថាឡើងលោភៈមូលចិត្តកើតហើយអញ្ចឹងចេតសិកមិនបងដឹងថាជាសហជីវតៈជាមួយនឹងលោភៈមូលចិត្តហ្នឹងណាប៉ុន្តែឧទាហរណ៍ថារូបដែលកើតអំពីរូបដែលកើតអំពីចិត្តតច្ចរូបដែលកើតអំពីលោភៈមូលចិត្តអញ្ចឹងចិត្តតច្ចរូបហ្នឹងបើកើតនៅក្នុងឧបាទកខណៈហៅថាសហជីវតៈបានបើកើតនៅក្នុងភេតិខណៈវិញអត់ហៅទេតាមមកនេះបងតាមណាចាលោកគ្រូបាទពីប្រុសអីគឺមិនកើតឡើងព្រមគ្នាតាមមកណាសំតោទៀនថាខ្ញុំសូមអនុញ្ញាតចុះបើសិនជាវាកើតនៅក្នុងឧបាទកណៈវាជាសហជីតបច្ច័យចុះបើវាកើតនៅក្នុងថេតិកណៈវាមិនទៅជាអនន្តរបច្ច័យវិញលោកគ្រូឬមួយក៏ទៅជាបច្ច័យ
អត់ទេអនន្តរបច្ច័យតណឹងអត់ទេពីព្រោះចាពីព្រោះឧបការៈរបស់អនន្តរបច្ច័យគឺចិត្តឧបការៈដល់ចិត្តដូចគ្នាយល់ទេបាទចិត្តតែគុំណាហ្នឹងហើយនេះចិត្តក្នុងរូបចាមានខណ្ឌរូបខណ្ឌគ្រប់ទៀតចឹងយល់សហជាតិតហ្នឹងឯណោចាបាទអញ្ចឹងយើងត្រឡប់មកទៀតអំពីការឧបការៈរបស់អវិជ្ជាឧបការៈរបស់អវិជ្ជាគឺវាកើតនៅក្នុងខណៈជាមួយគ្នាជាមួយនឹងលោភៈមូលចិត្តអញ្ចឹងលោភៈចេតនាចេតនាដែលកើតនៅក្នុងលោភៈមូលចិត្តហ្នឹងកើតព្រមគ្នាជាមួយនឹងអវិជ្ជានៅក្នុងដួងនីមួយនីមួយហ្នឹងជាមួយនឹងអវិជ្ជាកើតព្រមគ្នាក្នុងខណៈតែមួយចាហើយការនៅក្នុងគណៈតែមួយហើយវាឧបការៈឲ្យអកុសលចេតនានឹងចប់សុខនៅក្នុងកម្មរបស់ខ្លួនណាចាបាទអញ្ចឹងពេលដែលកើតជាមួយគ្នាឧបការៈគ្នាត្រង់នឹងឯងអញ្ចឹងលោកថាអវិជ្ជាឧបការៈដល់អកុសលចេតនាគឺអបញ្ញាភិសង្ខារនឹងដោយសហជាតៈគឺវាកើតជាមួយគ្នានឹងហ្មងនឹងថាអវិជ្ជាកើតមុនហើយចេតនានឹងកើតក្រោយក៏មិនបានបាទសន្តានជាចិត្តអវិជ្ជាកើតមុនចេតនាខាងក្រោយមិនមែនដោយអំណាចសហជាតៈឯងយល់ទេចឹងចាចាបាទអញ្ចឹងលោកបានលោកគ្រូឧបមាមិញថាបាទសន្តានជាចិត្តតច្ចរូបនឹងកើតទៅក្នុងឧបតេខណៈយើងហៅបានបើកើតនៅក្នុងទេតេខណៈហៅមិនបានពីព្រោះខណៈខុសគ្នាអញ្ចឹងគឺកំណត់នៅក្នុងខណៈចិត្តមួយហើយកើតជាមួយគ្នានៅក្នុងខណៈតែមួយអញ្ចឹងយល់បានហើយណាចាហើយនៅក្នុងតោសៈមូលចិត្តក៏ដូចគ្នាដែរប្រសិនណាបតោសៈចេតនានោះកើតឡើងហើយហើយអវិជ្ជានឹងកើតព្រមគ្នាជាមួយនឹងតោសៈចេតនានោះអាហ្នឹងយើងថាជាការឧបការៈរបស់អវិជ្ជាដោយសហជាតៈហើយប៉ុន្តែឧទាហរណ៍ថាប្រសិនណាបតោសៈដល់អវិជ្ជានឹងកើតមុនហើយតោសៈចេតនានឹងកើតក្រោយគណៈខុសគ្នាបានន័យថាការចិត្តឌុំផ្សេងគ្នាគេមិននិយាយសហជាតៈទៀតទេតើបានទេចឹងចាអញ្ចឹងបាញ់និយាយទៅតាមភូមិដតីអាហ្នឹងយើងបាញ់និយាយនេះលោកគ្រូនិយាយនៅទូទៅនៅក្នុងចំណែកមួយដើម្បីឲ្យយល់ពីអសាជាតៈអញ្ចឹងចំពោះនៅក្នុងភូមិដតីភូមិដតីឧទាហរណ៍ដូចជានៅក្នុងអរូបគឺរឿងដល់ឡាយហើយនៅក្នុងអសញ្ញៈក៏រឿងដល់ឡាយចំពោះពីអសាជាតៈបច្ច័យហ្នឹងប៉ុន្តែនេះយើងសំដៅឈ្មោះទៅតែអវិជ្ជាឧបការៈដល់អកុសលចេតនាដោយអំណាចសហជាតៈបច្ច័យបច្ច័យអញ្ចឹងតើបានទេណាចុះលោកគ្រូចាំបែរតែកើតរួមគ្នាគឺវាឧបការៈធ្វើឲ្យចេតនាហ្នឹងចប់ស្ទុបពង្វែងនៅក្នុងអារម្មណ៍របស់ខ្លួនទៅតាមអំណាចរបស់ខ្លួនឧបការៈតាមសង្គូដល់ការឧបការៈរបស់ខ្លួនអញ្ចឹងអាចយល់បានតើបានទេណាអញ្ចឹងខ្ញុំដាក់ខ្ញុំសុំបញ្ជាក់តិចលោកគ្រូមុននឹងខ្ញុំទៅជាលោកគ្រូមានប្រសាសន៍ថាបដិសន្ធិអហតយវធនោះណាហ្នឹងលោកគ្រូមានប្រសាសន៍នៅក្នុងអសហជាតិហ្នឹងឬក៏ពេលណាខ្ញុំឆាប់ដូចអត់តាន់អាហ្នឹងនៅក្នុងបើសិនជានៅក្នុងការមកគុំនៅក្នុងបញ្ចវោការគុំយើងបងគិតមើលថានៅក្នុងឧបាទកណៈរបស់បដិសន្ធិចិត្តមានរូបកើតបានរូបប្រមាណបាន20លោកគ្រូយើងរាប់ទាំងឧបច្ចយៈហើយសន្តតិដែរបាទប៉ុន្តែយើងរាប់តែកម្មជ្ជរូប18សិនណាកម្មជ្ជរូប18ចាប្រសតរូបមានអេកតៈអេកតៈនោះ9ចាប្រសតរូប5ភេវរូប2ហតយៈជីវិត5ហើយក្នុងហ្នឹងការព្រមជាមួយនឹងបដិសន្ធិចិត្តក្នុងគណៈតែមួយជាមួយគ្នាហ្នឹងចាបានប្រមាណអេបាទ
បានបានទឹកអស់លោកគ្រូបានលោកបានទឹកអស់អញ្ចឹងអាហ្នឹងបើលោកគ្រូនិយាយមិននិយាយតែមួយណាចាតែតែមួយតែវាការព្រមគ្នាតាំងឧបាទ័យធនៈរបស់បដិសន្ធិចិត្តមែនទេចាអញ្ចឹងរវាងទាំងរូបហ្នឹងយើងហៅថាសហជាតតបានហើយប្រកាសក្នុងខណៈតែមួយជាមួយគ្នាក្នុងឧបាទ័យធនៈរបស់បដិសន្ធិចិត្តហ្នឹងតើបានទេបងចាចាចាចឹងទាំងទាំងហតិយបដិសន្ធិកម្មជារូបក្តីទាំងបដិសន្ធិចិត្តក្តីទាំងចេតសិកសម្បយោគក្តីគឺការព្រមគ្នាតែម្ដងបើការព្រមគ្នាអញ្ចឹងនឹងយើងហៅថាសហជាតបានតែបើការគណៈខុសគ្នាឧទាហរណ៍ថាមានរូបកើតនៅក្នុងពុបភេតិគណៈភេតិគណៈអញ្ចឹងចាប់ពីភេតិគណៈនឹងមកហៅតែគណៈខុសគ្នាហើយភេតិគណៈរបស់បដិសន្ធិចិត្តហ្នឹងបើខុសគ្នាលេងហៅថាសហជាតតឲ្យតកកាត់មិនស្មើគ្នានិយាយរួមទៅឲ្យតកកាត់ក្នុងពេលមិនព្រមគ្នាបានន័យថាដូចមិននេះបងអានសេចក្តីឧបមាថាបើនឹងពោលថាពន្លឺហើយនឹងដាច់ភ្លើងមួយណាកើតមុនបានទេអត់បានទេគឺរវាងដាច់ភ្លើងហើយនឹងពន្លឺហ្នឹងដូចតែព្រះអាទិត្យអញ្ចឹងកាលបើព្រះអាទិត្យរះឡើងមកពន្លឺក្នុងលោកហ្នឹងនឹងមានតែម្ដងអញ្ចឹងកាលណាបើព្រះអាទិត្យរះគឺមានពន្លឺនឹងថាព្រះអាទិត្យរះមុនទៅពន្លឺក្រោយក៏អត់មានដែរយល់បានពីអ្នកហ្នឹងណាបងចា៎លោកគ្រូចាស់ចាប់បានហើយលោកគ្រូចាស់សូមអរគុណបាទអញ្ចឹងថ្ងៃហ្នឹងយើងប៉ុណ្ណឹងសិនចុះលោកគ្រូអត់បានកែសំណួរចាំមើលលោកគ្រូអង្គុយវាយសិនប្រហែលម្សិលមិញរវល់មកវិញកាត់ភ្លៀងឡើងប្រាសាយហ្នឹង